កំណើតក្នុងលោកនេះក្រោយទៅពីស្លាប់ទៅមិនថាម្ដាយគេមិនថាម្ដាយយើងតែងទទួលឥទ្ធិពលនៃការកើតឡើងជាថ្មីទៀតរងទទួលដោយកំណើត4យ៉ាងជាលាពុជៈកំណើតកំណើតកើតក្នុងគរបានដល់មនុស្សប្រុសស្រីគោក្របីតម្រៃសេះអន្តជៈកំណើតកំណើតកើតក្នុងសុទ្ធដូចជាមន់ដូចជាទាដូចជាចាបដូចជាប្រពេចប្រពូរលកព្រៀបជាដើមសាំងសេតជៈកំណើតកំណើតកើតពីញើសកើតពីក្អែលដូចជាចៃសកោយសមោចសមោលសត្វល្អិតតូចតូចហើយមួយទៀតឲ្យឈ្មោះហៅថាឧបបាទិកកំណើតកំណើតដែលកើតឡើងដោយការឧបដឹកឡើងកំណើតទាំង4យ៉ាងនេះរងចាំទទួលឧបដឹកឡើងអ្នកមានបុណ្យក៏ទៅកើតជាទេវតាអ្នកមានបាបក៏មកកើតជាមនុស្សចុះឪពុកចុះម្ដាយយើងទៅឯណាថាមិនដឹងជាទៅឯណាជួនកាលទៅកើតក្នុងកំណើតបេតវិស័យក្នុងកំណើតប្រែតក្នុងកំណើតអមនុស្សផ្សេងផ្សេងអត់ចំណីអាហារដើរត្រាច់រង្គត់ស្វែងរកកូនគ្រប់ទីកន្លែងដូចមានថ្លាថ្លែងចែងសម្ដែងក្នុងបីដកខ្មែរយើងភាគ56កម្ពីបេតវត្ថុរួចស្រេចហើយឪពុកម្ដាយដែលស្លាប់ទៅយូនយកកំណើតកើតក្នុងបេតវិស័យសេចក្តីឃ្លាននោះក្រេកគ្របដណ្ដប់ពេកក្រៃដុតរលកាពះឥតឧបមាធ្វើឲ្យកំណើតនោះឯងដើរស្វែងរកចំណីអាហារគ្រប់ច្រឡហករហូតដល់ទៅលោកថាបើសិនជាអាចតែដើមលោកនឹងឆាន់បានលោកក៏ឆាន់មិនតាន់ដែរបំណាច់នឹងសេចក្តីស្រេកឃ្លានឃើញគេហូបបាយជុំជុំរត់មកឃើញលោកឆាន់ជុំជុំរត់ទៅក្រែងលោកកូនអញគេធ្វើបុណ្យឲ្យទៅឯនេះមិនឃើញឯនោះមិនឃើញបានតែយំទឹកភ្នែកឥតឧបមាម្លោះហើយទៅយករបស់គេប៉ះទៅទៅជារបស់ក្តៅទៅជាខ្ទុះឈាមទៅជាភ្លើងឆេះអញ្ចឹងគាត់នឹងមានតែយំទឹកភ្នែកត្អូញត្អែរៀបរាប់ពីការកំសត់របស់ខ្លួនកាលពីនៅរស់ខិតខំរកទ្រព្យរកសម្បត្តិរិះថាមិនហ៊ានចាយវាយសោះទុកដាក់ឲ្យកូនឲ្យចៅផៅសន្តានបែងចែកកេកដីមួយក្បាលពីរក្បាលឲ្យឯងស្លាប់មកគ្មានបានយកទ្រព្យមកកាក់មកសេនមកទេទ្រព្យមានប្រមាណនៅលើដៃកូននៅទាំងអស់ឥឡូវមករកកូនក្រែងលោកគេឲ្យមួយម៉ាត់គេអត់សោះរកស៊ីមានបានធូធាអាឡ័យតែគ្នាគេជប់លៀងប៉ៅលិចប៉ៅគេកើតសបាយឯងនេះអត់ទៅទេអញ្ចឹងក្នុងកម្ពីថាដើរលិតខ្ទុះលិតឈាមកម្រងសាកសពមូតលាមកកំហាក់ទឹកមាត់ទឹកសបោទឹកស្លេះហើយយើងស្រឡាញ់ឪពុកស្រឡាញ់ម្ដាយណាស់ហ្នឹងទៅឲ្យគាត់ទៅលិតទៅហិតទៅស្រូបរបស់អញ្ចឹងបើឲ្យគាត់ទៅហិតទៅលិតទៅស្រូបទឹកមាត់ទឹកសបោមូតលាមកអីចឹងឈ្មោះថាស្រឡាញ់ម៉ែដែរទេអត់សោះអត់ស្រឡាញ់សោះហើយចុះបើស្រឡាញ់ម៉ែមែនធ្វើម៉េចធ្វើបុណ្យទក្ខិណានុបទានដូចពេលនឹងអញ្ចឹងទៅណាញោមណានេះបានឈ្មោះថាអ្នកស្រឡាញ់ឪពុកអ្នកស្រឡាញ់ម្ដាយដោយពិតប្រកបមែនញោមញាតិជាពុទ្ធបរិស័ទទាំងឡាយឥឡូវយើងឃើញថាស្រឡាញ់ឪពុកស្រឡាញ់ម្ដាយហើយកាលពីគាត់ស្លាប់ទៅសិតយំយែកស្រែកទួញត្អូញធ្ងោរៀបរាប់ពីការកំសត់ម៉ែអើយឪអើយមិនគួរណាស្លាប់ចោលកូនសោះហើយដល់តែពេលស្លាប់ទៅស្ដាយយំសោកបោកខ្លួនឃើញគេសែងគេហែសពម្ដាយយកទៅបញ្ចុះទៅបូជាឯងនឹងត្អូញត្អែរៀបរាប់រហូតដល់ដួលសន្លប់ក៏សឹងតែមានស្ដាយណាស់ស្ដាយពុកស្ដាយម៉ែមិនចង់ឲ្យបែកព្រាត់ប្រាសនិរាចាក់ចោលខ្លួនទៅប៉ុន្តែដល់ស្វាងយំមួយខែពីរខែមួយឆ្នាំពីរឆ្នាំលែងនឹកលែងនីដល់គាត់ក៏មិនកើតដែរអញ្ចឹងតលតែនឹកដល់គាត់រឿយរឿយដូច្នេះគេហៅថាកូនមានធម៌កតញ្ញូសន្តោសអាណិតអាសូរដល់មេដាបៃតាដែលបាក់បែកចែកឋានទៅហើយឥឡូវយើងមានការសន្តោសធ្វើជាបុណ្យទក្ខិណានុបទាននឹងត្រឹមត្រូវតាមទំនងកន្លងនៃអ្នកកាន់ពុទ្ធសាសនាសម័យកាលដើមឡើយនោះគេមិនទាន់ចេះដឹងក្នុងការធ្វើបុណ្យទក្ខិណានុបទាននេះឡើយណាញោមឪពុកម្ដាយស្លាប់ទៅអ្នកខ្លះក៏ធ្វើអញ្ចេះទៅអ្នកខ្លះក៏ធ្វើអញ្ចោះទៅធ្វើទៅតាមដំណើរទំនងរៀងខ្លួនចឹងហើយបានជាមានបរោះម្នាក់នោះផ្ដាំកូនកូនហើយកូនពេលឪស្លាប់ទៅកូនឯងថ្វាយបង្គំទិសទាំង6ណាកូនកូននឹងក៏ចាំទុកឪពុកនឹងផ្ដាំឲ្យថ្វាយអង្គមទិសទាំង6ដល់តែឪពុកស្លាប់ទៅមែនទៅថ្វាយអង្គមទិសទាំង6មែនសំដែងនៅក្នុងសិគាលោវាតសោតឬយើងហៅថាសកិលកៈសោតនោះទៅថ្វាយអង្គមទិសនឹងរាល់ថ្ងៃមានមុខមានខោអាវសក់តទឹកជោគសម័យថ្ងៃមួយព្រលឹមឡើងព្រះអង្គក៏យាងយាត្រាដោយបាត ទៅដល់ប្រទះឃើញបរោះនោះកំពុងតែថ្វាយបង្គំទិសទាំង6ដែលមានសក់មុខមាត់ខោអាវសម្លៀកបំពាក់ទៅទឹកជោគដូច្នោះព្រះអង្គក៏ទ្រង់សួរមនាលមាណពណែឯងកំពុងធ្វើអីហ្នឹងមាណពនោះឆ្លើយថាខ្ញុំព្រះអង្គកំពុងតែធ្វើតាមពាក្យឪពុកខ្ញុំឪពុកខ្ញុំព្រះអង្គនឹងថ្វាយអង្គមទិសឲ្យខ្ញុំនឹងថ្វាយអង្គមទិសទាំង6ស្លាប់ទៅថាកូនឯងកុំភ្លេចឲ្យថ្វាយអង្គមទិសទាំង6ឥឡូវខ្ញុំនឹងមកថ្វាយអង្គមទិសទាំង6នឹងគោរពទៅតាមពាក្យឪពុកខ្ញុំហ្នឹងណាឮតែថាអញ្ចឹងទៅបានព្រះអង្គទ្រង់ផ្ដាប់ណែទ្រង់ផ្ដាំប្រាប់ថាមនាលមាណពនៅក្នុងសាសនាតថាគតទិសទាំង6គេមិនមែនរាប់ដូច្នេះទេការថ្វាយបង្គំទិសទាំង6នេះបានសេចក្តីថាកុំឲ្យកូនប្រព្រឹត្តនៅអបាយមុខទាំង6យ៉ាងត្បិតថាឪពុកម្ដាយណាដែលខំរកទ្រព្យសម្បត្តិគេអកមាសប្រាក់លុយកាក់ទុកឲ្យកូនបានប៉ុណ្ណេះបង្កលក្ខណៈឲ្យកូនរៀនសូត្រមានសញ្ញាបត្រចំណេះដឹងរស់រៀនក្នុងសង្គមបានប៉ុណ្ណេះឪពុកម្ដាយមិនអាចនៅថែកូនរហូតតទៅទៀតបានទេដូច្នេះហើយចូលកូនថែរក្សាខ្លួនដោយគោរពទៅតាមធម៌គឺមិនប្រព្រឹត្តអបាយមុខទាំង6យ៉ាងនឹងទៅប្រៀបដូចជាឪពុកប្រៀបដូចជាម្ដាយនៅថែអាសាជាមួយជានិច្ចព្រះអង្គសម្ដែងថាអញ្ចឹងទៅបានសម្ដែងពន្យល់ប្រាប់ពីអបាយមុខទាំង6កុំឲ្យប្រព្រឹត្តលបែងស្រីមួយលបែងស្រាលបែងពីលាភ្នាល់គ្នាមួយសែបគប់បាតប្រមិតមួយដើរលេងជ្រុលហួសពេលវេលាមួយនិងសេចក្តីខ្ជិលច្អូសមួយព្រះអង្គសម្ដែងពីទោសការប្រព្រឹត្តខុសនឹងមានទោស6 6គ្រប់មុខរួចស្រេចព្រះអង្គក៏បញ្ជាក់ទៀតថាណែមនាលមាណពទិសទាំង6ក្នុងសាសនាតថាគតម្យ៉ាងទៀតគេរាប់ឲ្យចេះទិសខាងកើតគេទុកជាទិសមេដាបៃតាទិសខាងត្បូងគេចាត់ទុកជាគ្រូអាចារ្យទិសខាងលិចគេចាត់ទុកជាបុត្រភរិយាទិសខាងជើងគេចាត់ទុកជាមិត្តសម្លាញ់ទិសខាងលើចាត់ទុកជាសាមណៈព្រាហ្មណ៍ទិសខាងក្រោមចាត់ទុកជាទិសកម្មករបើថ្វាយបង្គំទិសខាងកើតមានន័យថាទិសម៉ែទិសឪបើគាត់នៅរស់ចិញ្ចឹមទំនុកបំរុងផ្ចង់ផ្ដើមបាយទឹកនំចំណីត្រីសាច់សពុតសាវអាវស្បៃបច្ច័យលុយកាក់ប្រាក់កាសទៅឯបើគាត់ស្លាប់ទៅហើយនាំបងនាំប្អូនកូនចៅផៅសន្តានព្រៀងលៀនធ្វើទានធ្វើបន់ធ្វើសិលទក្ខិណានុបទានឧទ្ទិសផលជូនទៅនេះទិសខាងកើតហើយបើថ្វាយបង្គំទិសខាងត្បូងរៀនមានចំណេះចេះចំណាំចាំពីគ្រូណាមកកុំភ្លេចគុណគ្រូនោះឧស្សាហ៍គោរពប្រតិបត្តិទំនុកបំរុងផ្ចង់ផ្ដើមដល់គាត់ទៅបើគាត់ស្លាប់ទៅនាំគ្នាធ្វើបុណ្យឧទ្ទិសជូនគាត់ទៅនេះថ្វាយអង្គមទិសខាងត្បូងឯទិសខាងលិចបើប្តីស្លាប់នៅប្រពន្ធបើប្រពន្ធស្លាប់នៅប្តីសង្គ្រោះគ្នាទៅហើយបើសិនជានៅរស់តាមបែបរស់ស្លាប់ទៅជូនតាមបែបស្លាប់គេហៅថាថ្វាយអង្គមទិសខាងលិចឯទិសខាងជើងនឹងជាមិត្តជាភ័ក្រជាមរៈខ្លាភូមិផងរបងជាមួយធ្លាប់ពឹងពររៈពឹងពាក់ស្នាក់អាស្រ័យជាមួយគ្នាគ្នាមានមោះមីភ័យអាសន្នអន់ក្រជួយគ្នាទៅទោះបីបាយមួយវែកសណ្ដែកមួយគួរសាលាមួយចំណិតមួយលូមួយសន្លឹកទឹកមួយត្រឡោកហុចទៅហុចមកសណ្ដោគ្នាបើគ្នាស្លាប់ទៅហើយក៏ចូលចាប់មគ្គផលកុសលផលបុណ្យតាមសទ្ធាតាមមានតាមបានសមត្ថភាពចឹងទៅនេះថ្វាយអង្គមទិសខាងជើងឯទិសខាងលើសាមណៈព្រាហ្មណ៍គោរពលោកម្ចាស់អង្គណាភិក្ខុសាមណេរព្រឹទ្ធាចារ្យឬក៏សាមណៈព្រាហ្មណ៍ពុទ្ធជាដើមហ្នឹងដែលយើងចាត់ទុកជាសារណៈជាទីពឹងជាគ្រូយើងគោរពទៅទំនុកបំរុងទៅបើលោកនៅរស់ទំនុកបំរុងតាមបែបរស់បើលោកសគត់ទៅហើយក៏ធ្វើតាមបែបសគត់ទៅឯទិសខាងក្រោមទិសកម្មករយើងក៏ដូចគ្នាអញ្ចឹងដែររស់ក៏ធ្វើតាមរស់ស្លាប់ក៏តាមស្លាប់ណែព្រះអង្គសម្ដែងបំភ្លឺអញ្ចឹងសោះគាត់អត់ដែលដឹងសោះនឹកថាពុកឲ្យថ្វាយអង្គមទិសទាំង6ទៅថ្វាយមែនអញ្ចឹងมันបានដែលធ្វើបុណ្យឲ្យឪពុកអីបានម្ដងទៅទេគិតតែពីទៅថ្វាយអង្គមតាមទៅសនំពរនឹងមែនបានប្រពុតសម្ដែងប្រាប់អញ្ចឹងឲ្យយើងដូរធ្វើបដិវត្តវិបលាសចិត្តចេញអំពីការយល់ខុសនោះមកយល់ត្រូវបែរមកធ្វើបុណ្យអញ្ចឹងទៅវិញហើយមិនមែនមានតែប៉ុណ្ណឹងទេមានអ្នកខ្លះទៀតនោះវាមិនតន់ជ្រះថ្លារឿងបុណ្យរឿងកុសលនឹងក៏ច្រើនអញ្ចឹងទៅដែរញោមញាតគិតមើលដូចជាកំណើតទាំងឡាយដែលមានការសោកស្ដាយអាឡោះអាល័យកើតមកជាមនុស្សមិនទាន់បានធ្វើបុណ្យទានប្រមាណក៏នឹងស្លាប់ទៅវិញអីចឹងទេយើងគិតមើលឲ្យមែនតែនថាទក្ខិណានុបទាននឹងពិតជាបានផលបានអានិសង្សសមតាមគេជឿដែរទេយាយម្នាក់ដែលកូនស្លាប់ទៅយំសោកស្ដាយកូនណាស់មិនហ៊ានយកទៅបូជាសោះដាក់នៅនឹងមាត់ស្ទឹង មាត់ទលេនឹង7ថ្ងៃហើយថ្ងៃទី7ហើយដាក់អស់រៀបបូជាមិនហ៊ានដុតសោះវាស្ដាយកូនកំពុងតែយំយំយំស្រាប់តែភិក្ខុមួយអង្គដែលជាចៅអធិការវត្តវេលវ័នពនាមសុជាតិលោកក៏និមន្តមកដល់ហៅលោកថាលោកម្ចាស់ហើយជួយខ្ញុំកណាផងមានកូនប្រុសតែមួយឥឡូវកូននឹងស្លាប់ចោលបាត់ទៅហើយជួយផងគាត់តែយំអញ្ចឹងលោកបញ្យល់ថាញោមបើសិនជាញោមចង់ឲ្យអាត្មាជួយញោមឈប់សិនកុំអាយំចាំអាត្មានិយាយរឿងមួយឲ្យស្ដាប់ញោមនឹងក៏ឈប់ហើយលោកក៏និយាយរឿងនឹងថាអាត្មាដើរមកមិញឃើញស្រីម្នាក់យំនៅក្បែរមាត់ទន្លេអាត្មាសួរថានាងយំថៃថាចង់ឲ្យទឹកទន្លេនឹងវាហូរទៅឲ្យត្បូងវាហូរទៅតែជើងទៅតែជើងរហូតសោះវាមិនទៅត្បូងចង់ឲ្យវាហូរទៅឲ្យត្បូងហ្នឹងណាហើយដល់តែវាមិនហូរតាមចិត្តហ្នឹងបានចេះតែយំអញ្ចឹងដល់តែនិយាយដល់អញ្ចឹងទៅនិយាយនឹងដូចថាបាត់យំចាប់អារម្មណ៍លោកថាម៉េចញោមស្ដាប់មើលទៅនាងនឹងអាម៉េចដែរមានតែមនុស្សឈួតទេលោកម្ចាស់ទឹកទលេវាហូរទៅឲ្យជើងវាទៅឲ្យឯងទៅយំឲ្យមកត្បូងតាមចិត្តនឹកឃើញមានមនុស្សនឹងឈួតទេស្រាប់តែលោកថាចុះញោមវិញអាម៉េចទៅដែរបើកូនស្លាប់ដល់7ថ្ងៃទៅហើយញោមគិតតែយំកូនវារស់ឡើងវិញក៏អីណ៎បើគេនោះឈួតមានន័យថាញោមនឹងឈួតជាងគេទៅទៀតអូចង់គិតអាម៉េចទៅចង់អើញោមស្រឡាញ់កូនណាថាស្រឡាញ់បើកូនញោមនៅរស់មិនតាន់ស្លាប់គ្រប់7ថ្ងៃហ្នឹងកូនហូបបាយប្រមាណដងទៅហើយកូនត្រូវហូបបាយប្រមាណពេលទៅហើយហើយឥឡូវតាំងពីថ្ងៃស្លាប់មកគ្រប់ដល់ថ្ងៃនេះញោមមិនដែលធ្វើបុណ្យឲ្យគ្នាបើគ្នារកបាយហូបបានអីឲ្យហូបទៅអូបើចង់ធ្វើម៉េចអើគ្នាស្លាប់ទៅនឹងគ្នាកើតក្នុងកំណើតថ្មីណាហើយកំណើតថ្មីនឹងអត់មានស្រូវអត់មានអង្គអត់មានបាយជួនកាលសង្ឃឹមពីម៉ែសង្ឃឹមពីអ្នកនៅរស់ឧទ្ទិសទៅហើយបើញោមអត់បានឧទ្ទិសទៅឲ្យគ្នាគ្នាបានអីទីពឹងបើចង់ធ្វើម៉េចថាធ្វើទក្ខិណានុបទានគាត់ថាមិនយល់ទក្ខិណានុបទានណាម៉េចបើសិនជាឲ្យហូបទៅឆ្អែតតែអ្នកនៅរស់ដោយអ្នកសាសនាដតីគេថាសពថ្ងៃគេថាស្អីទក្ខិណានុបទានឲ្យម៉ែឲ្យឪជីដូនជីតាអីបើឃើញតែលោកអាចារ្យនឹងឆាន់ខ្ទេចលោកប្រសងឆាន់អស់លោកអាចារ្យយាយតានាំគ្នាហូបហើយហូបតែអ្នកនៅរស់នឹងអាដាលហើយទៅផ្ទះអស់រាល់ថ្ងៃមិនដែលឃើញអ្នកស្លាប់នឹងឡើងមកទទួលផងអ្នកសាសនាដតីខ្លះគេថាអូជីដូនជីតាមេដាបៃតាយើងនឹងនៅក្នុងពោះលោកឯងបានជាយើងធ្វើទក្ខិណានុបទានឃើញលោកឆាន់អស់លេបចូលពោះទៅអញ្ចឹងមានន័យថាជីដូនជីតាមេដាបៃតាយើងនឹងនៅក្នុងពោះលោកណែវាទៅផ្លូវនឹងទៅវិញអញ្ចឹងបានលោកពន្យល់ប្រាប់មិនមែនមានជីដូនជីតាណាមកនៅក្នុងពោះលោកក្នុងកាពះក្នុងពវៀនលោកទេមិនថាលោកគេមិនថាលោកអាត្មាអត់មានមកនៅក្នុងនឹងទេប៉ុន្តែកាលដែលអ្នកនៅរស់ឯនេះហូបនឹងវាកើតជាបុណ្យជាកុសលគេឧទ្ទិសនៅបុណ្យកុសលនឹងទៅឲ្យអ្នកស្លាប់អ្នកស្លាប់នោះទទួលត្រេកអររមែងបានអាហារទឹកពេលព្រោះគាត់ស្លាប់ទៅមិនដឹងថានៅឯណាមិនដឹងថានៅឯជើងនៅឯត្បូងនៅឯលិចហើយបើអញ្ចឹងយើងជូនប្រគេនដល់អ្នកនៅរស់រៀនមានជីវិតឯនេះកើតជារបស់ទឹកកើតជាបុណ្យបុណ្យនឹងជារបស់ទឹកសម្រាប់ដល់គាត់អ្នកដែលស្លាប់ទៅនឹងត្រេកអរអានឹងបានហើយលោកឧបមាថាដូចញោមអញ្ចឹងមានកូនញោមឯងទៅរៀននៅស្រុកកតសិលាហើយញោមអត់ដែលដឹងតំណែងពីកូនសោះស្រាប់តែសម័យថ្ងៃមួយគេឲ្យតំណែងមកថាកូនញោមឯងនឹងរៀនប៉កែជាងគេប្រឡងជាប់បានតំណែងខ្ពស់ណាស់គេស្រឡាញ់គេចូលចិត្តគេលើកគេតម្កើងម៉ែនេះឮតែអញ្ចឹងសឹងអណ្ដែតខ្លួនផុតពីដីឲ្យត្រេកអររំភើបថាកូនអញរៀនជាប់លេខ1ប៉កែជាងគេបានសម្រេចជោគជ័យបានរង្វាន់ច្រើនអញ្ចឹងអណាស់ហើយសួរថាអហ្នឹងមើលឃើញកូននឹងមកប្រាប់ហើយនៅបានកូនយកអំណោយមកចែកឯនៅថាអត់ទេគ្រាន់តែឮតំណែងហ្នឹងអទៅហើយថានឹងយើងគ្រាន់តែឮថាអហ្នឹងបាយឆ្ងាញ់ទៅហើយថ្ងៃនេះបាយឆ្ងាញ់ណាស់ឯអ្នកស្លាប់ទៅនឹងអញ្ចឹងបើយើងឧទ្ទិសកុសលជូនទៅគ្នានឹងទទួលបានស្ដាប់បានទៅត្រេកអរអនុមោទនាវាកើតជារបស់ទឹកនឹងឲ្យគ្នានឹងបានអាហារទឹកឆ្អែតស្កប់ស្កល់អញ្ចឹងទៅដែរនិយាយឮអញ្ចឹងលុកកប៉ាវផ្លែតយកកៅមនីម្ដុំយកដុំពេជ្រម្ដុំហុចមកលោកអញ្ចឹងណាខ្ញុំកណាធ្វើបុណ្យលោកថាគេមិនមែនធ្វើអញ្ចឹងទេញោមយករបស់នឹងទៅលក់ទៅដូរទៅបានជាលុយជាកាក់ចាត់ចែងជាចង្ហាន់បិណ្ឌបាតនិមន្តប្រសងមកប្រគេនចង្ហាន់ប្រគេនអីដល់ប្រសងឧទ្ទិសស្រួលបួលទៅអានឹងបានត្រឹមត្រូវនេះបាននិយាយនឹងអនុវត្តតាមមួយទៀតណាជាតម្រុយនៃការធ្វើបុណ្យទក្ខិណានុបទានពីសម័យពុទ្ធកាលមកមួយទៀតហើយអតិនពពកៈព្រាមមិនដែលធ្វើបុណ្យសោះ មានកូនមួយឈ្មោះមត្តកណ្ដលីពីដើមគាត់មានដុំមាសដុំពេជ្រច្រើនគាត់យកមាសពេជ្រកណ្ដុលមកដុំយកមកវាយឲ្យមូលមើលតែក្របលុញក្របកស៊ូប្រប៉ិនមេជើងចោះប្រហោងឲ្យកូនពាក់គ្មានក្បាច់គ្មានក្បោទេបើយកទៅឲ្យជាងធ្វើនាំតែគេទាលុយថ្លៃឈ្នួលមិនបាច់ធ្វើមកអីទេចោះប្រហោងឲ្យវាពាក់ទៅគេហៅថាអ្នកមានកណ្ដុលរលីងមត្តកណ្ដលីភាសាបាលីលេងចោះលេងឡើងកូននឹងវាឈឺធ្ងន់ចិត្តស្លាប់ទៅហើយចាស់ទុំចិត្តទៅឡើងសួរសក់ទុកអតិនបបកៈព្រាមប្រែថាអ្នកមិនដែលធ្វើទៀនពីមុនមកសោះហ្នឹងនឹកឃើញអេតអ្នកស្រុកឡើងមកលើផ្ទះនឹងញយញយឃើញទ្រព្យសម្បត្តិអញវវមកសុំអស់ហើយម្យ៉ាងទៀតកុំឲ្យប្របាក់គេខ្ចីគេសុំអីលើកកូននឹងទៅដាក់ហោណាំងខាងក្រៅពីណាសួរសក់ទុកអីសួរទៅកុំឲ្យប្របាក់ទទួលភ្ញៀវអស់មលូស្លាបរិយអីលើកដាក់ទៅវេរងដាខាងក្រៅអាកូននឹងឯងវាឈឺផ្ទះតែងមែនតែនចិត្តស្លាប់នឹកឃើញប្រពុតព្រះអង្គហើយព្រះអង្គកើតតនសាសនាព្រះអង្គល្អពេកប៉ុន្តែឪពុកខ្ញុំនឹងមិនឲ្យយកទៅវត្តយកទៅបុណ្យឲ្យសោះឥឡូវចិត្តស្លាប់ទៅវិញហើយមើលទៅមិនបានទៅថ្វាយអង្គមព្រះអង្គទេព្រះអង្គចង់ធ្វើបុណ្យចង់ថ្វាយអង្គមព្រះអង្គណាជ្រាបដល់ព្រះអង្គព្រះអង្គបញ្ចេញឈរពន្ធរាំងសីពីនោះមកផ្លែតឃើញដូចជាព្រះអង្គមកគង់នៅក្បែរអីនេះងើបមិនរួចសោះថ្វាយអង្គមព្រះអង្គងើបមិនរួចទេថ្វាយអង្គមទាំងដេកនឹងត្មងទៅដេកថ្វាយអង្គមអញ្ចឹងទៅដាច់ខ្យល់ប៉ាត់ពេលហ្នឹងទៅកើតឋានសួគ៌ឯណោះចោលឪពុកបាត់ឪពុករិះធម្មរិះធម្មដល់កូនស្លាប់មានអីយំសោកស្ដាយកូនដែរយំអូយំនៅតែយំអញ្ចឹងដល់តែយំយំទៅគេបូជាសពកូនរួចស្រេចហើយនឹកឃើញតែយំតែអាកន្លែងខ្ជុងគេបូជាខ្មោចនឹងរាល់ថ្ងៃយំអោបតែខ្ជុងហ្នឹងចេះតែពីយំយំទៅដល់អាកូននឹងកើតជាទេវតាទៅហើយអង្គុយមើលពីលើមកយីឪពុកអញវរហើយបើបនធ្វើទិសឲ្យអញមិនទាំងបានធ្វើផងខ្លួនគាត់ក៏មិនបានធ្វើទៀតបន្តិចទៀតគាត់ស្លាប់ចោលទ្រព្យសម្បត្តិនឹងទាំងអស់មុខក៏ទៅនរកទៅប្រែតហើយហើយបើចឹងទៅជួយឪសិនចុះមកវឹងប្រែកាឡាជាកូនក្មេងមួយពុកអង្គុយទឹមតានឹងយំដែរយំមកជាហៀងម្នាក់តានេះយំមកខាងកូននឹងយំមកខាងយំមកយំយូរយូរងាកមើលមុខគ្នាភ្លឺភ្លឺចាស់ឯងក្មេងយំដាក់ទល់មុខគ្នាយំចុះយំឡើងងាកសួរហ្មងតានឹងសួរថាចុះណាឯងនឹងមកពីណាមកយំថៃដែរឯនោះចុះអ៊ំឯងនឹងយំថៃដែរថាបានជាខ្ញុំយំណាព្រោះកូនខ្ញុំនឹងវាស្លាប់ទៅខ្ញុំយំស្ដាយកូនខ្ញុំហើយឯងនឹងវាមកយំថៃកូននឹងថាបានជាខ្ញុំយំណាខ្ញុំចង់បានព្រះអាទិត្យមកខាងព្រះច័ន្ទមកខាងយកមកធ្វើកង់អាទេសខ្ញុំហើយបើវាមិនយំបានសោះនឹងបានតែខ្ញុំយំស្ដាយចង់បានមកគូនឹងយកមកធ្វើកង់អាទេសតានឹងស្ដីឲ្យថាឈួតយំទារបស់ដែលមិនតំណងរបស់ដែលគេមិនគប្បីយកបានឯងយំចង់យកមកធ្វើកង់អាទេសប្រាថ្នាដូចណាឯងអញ្ចឹងមានតែឈួតទេស្រាប់តែកូននឹងថាវិញអូរបស់ខ្ញុំមើលឃើញឲ្យតឡាំងប៉ុណ្ណឹងខ្ញុំចង់បានថាខ្ញុំឈួតហើយចុះរបស់លោកអ៊ំវិញកូនស្លាប់ទៅគេបូជានៅសល់ផេះហែងខ្ជុងប៉ុណ្ណឹងមើលកូនមិននឹងឃើញផងមិនឈួតជាងខ្ញុំទៀតហ៎អឺបើគិតចឹងមែនបើចឹងទេអីចុះណាឯងមកពីណាឯងក៏ចេះម្លេះថានឹងឯងខ្ញុំនឹងឯងជាកូននោះហ៊ីកូនខ្ញុំទៅកើតជាទេវតាខ្ញុំចុះមកបញ្យលប្រាប់ទេខ្ញុំនឹងទេវតាណាហាទេវតាស្អីឮគេថាអ្នកទៅកើតឋានសួគ៌តលធ្វើបុណ្យធ្វើទានហើយឯងដែលឃើញធ្វើបុណ្យផងឃើញតែរត់លេងរាល់ថ្ងៃស្លាប់ទៅទៅបានទេវតាឯណាកូនណាខ្ញុំធ្វើបុណ្យធ្វើឯណារៀបស្លាប់ទៅខ្ញុំមានគុណពុទ្ធជាអារម្មណ៍ខ្ញុំបាននមស្ការថ្វាយអង្គមពុទ្ធណានិយាយរឿងរ៉ាវប្រាប់ចប់សពគ្រប់ហើយទៅក៏លាឪត្រឡប់ទៅវិញឪនេះមិនតាន់ចូលចិត្តទេទៅសួរព្រះមើលសិនដើរទៅឯវត្តថ្វាយអង្គមបពិតព្រះអង្គដោយចម្រើនមនុស្សយើងមិនតាន់បានធ្វើបុណ្យអីផងចេះតែមានគុណពុទ្ធជាអារម្មណ៍រាល់ថ្ងៃចឹងស្លាប់ទៅបានទៅកើតឋានសួគ៌មែនទេព្រះអង្គព្រះអង្គថាយីអតិនបបកៈព្រាមក្រែងណាឯងជួបកូនណាឯងផ្ទាល់ហើយតើនិយាយគ្នាដឹងរឿងអស់ហើយមិនចាំបាច់មកធ្វើពើសួរតថាគតធ្វើអីទៀតហាព្រះអង្គនៅឯនេះសោះព្រះអង្គដឹងដែរអូបើអញ្ចឹងមានព្រះអង្គត្រាស់ដឹងមែនអញ្ចឹងអូត្រាស់ដឹងពិតប្រាកដមែនព្រះអង្គនៅនេះសោះដឹងដែរណែពីដើមមកនៅស្ទើមតន់ជឿថាព្រះអង្គត្រាស់ផងញោមណាអញ្ចឹងបានជ្រះថ្លាពីពេលនឹងមកប្រែคลายខ្លួនចេះធ្វើបុណ្យឧទ្ទិសជូនអ្នកស្លាប់អ្នកស្លាប់ពិតជាមានកំណើតថ្មីអញ្ចឹងញោមហើយឈ្មោះកោតមីមួយនោះមិនរឿងកូនស្លាប់ទៅមិនទៅដើររកគ្រូឲ្យប្រុសកូនឲ្យរស់បីតកូនទៅទៅដល់រកព្រះឲ្យជួយប្រុសកូននឹងឲ្យរស់ព្រះអង្គថាអើទៅសុំគ្រាប់ស្ពៃគេមកផ្ទះណាដែលគ្មានមនុស្សស្លាប់សោះសុំឲ្យបានមកសុំសុំឲ្យបានមកទូកដៃឬមកក្តាប់យកមកព្រះអង្គយកមកផ្សំថ្នាំឲ្យរស់ ដើរទៅសុំគ្រាប់ស្ពៃអាផ្ទះណាដែលគេគ្មានស្លាប់សួរផ្ទះហ្នឹងមានមនុស្សស្លាប់ដែរគេថាមានយាយខ្ញុំទៅមិនស្លាប់ហើយមិនសមទេដើរទៅទៀតផ្ទះមួយទៀតផ្ទះហ្នឹងមានមនុស្សស្លាប់ដែរតាខ្ញុំទៅមិនស្លាប់ទៅខែមុនអូមិនសមទេទៅផ្ទះមួយទៀតទៅផ្ទះនេះមានមនុស្សស្លាប់ដែរថាមានហើយគេសួរថាចុះនាងឯងទៅរកផ្ទះណាដែលមិនធ្លាប់ស្លាប់ថាទៅរកសុំគ្រាប់ស្ពៃផ្ទះហ្នឹងយកមកផ្សំធ្វើថ្នាំឲ្យកូនបានព្រះអង្គបានគេបញ្យល់ប្រាប់នាងយូរទៅនាងយល់ផ្ទះណាក៏កិច្ចមិនផុតពីស្លាប់ដែរហើយចឹងហើយពិចារណាមែនតែនទៅស្លាប់ហើយកើតកើតហើយស្លាប់វាជារឿងធម្មតាបើអញ្ចឹងទេជ្រះថ្លាយល់ច្បាស់ក្នុងធម៌លែងខ្វល់ខ្វាយឲ្យរឿងជប់ប្រុសឲ្យកូនរស់ទៅថ្វាយអង្គមដកពាក្យពីព្រះអង្គវិញលែងឲ្យកូននឹងជប់លែងឲ្យកូននឹងប្រុសឲ្យរស់អីមិនបាច់ទេជ្រះថ្លាហើយកាលណាតកើតមកស្លាប់តួនាទីអ្នកនៅរស់មានតែធ្វើបុណ្យឧទ្ទិសជូនទៅអញ្ចឹងឯងណាញោមការធ្វើបុណ្យឧទ្ទិសជូនទៅនេះមានវិធីដែលត្រូវអាចទទួលបានពុទ្ធបរិស័ទកំណើតសត្វខ្លះអាចទទួលផលនឹងតាមផលឧទ្ទិសកំណើតសត្វខ្លះអាចទទួលផលនឹងដើរហិតដើរលិតដើរស្រូបដើររឹសបរិភោគបានអីចឹងបានជាមានវិធីក្នុងការធ្វើទក្ខិណានុបទាននឹងលោកអាចារ្យតែងមាននិមន្តប្រសង់មកផងមានវេមានឧទ្ទិសផងហើយមានអាកតងបាយដានោះមួយទៀតអាកតងបាយដាហ្នឹងបើសិនជារាប់បាតបាតខាងដើមគេដាក់តួអង្គពុទ្ធគេច្រើនដាក់ផ្តិលមួយដល់អាចុងកតុយគេមានអាកតងមួយដាក់ស្លឹកចេកអាកតងហ្នឹងគេឲ្យចាប់ដៃឆ្វេងដាក់ទៀតមិនឲ្យដួសដោយស្លាបព្រាទេហើយក៏មិនឲ្យចាប់ដៃស្ដាំទៀតឲ្យចាប់ដៃឆ្វេងព្រោះថាដៃឆ្វេងហ្នឹងជាដៃលាងរបស់មិនស្អាតដៃកាន់របស់មិនល្អអីចឹងទេពួកប្រែតអមនុស្សអសូរកាយមួយចំនួនគ្នាមានកម្មមានពៀបើសិនជាយើងដាក់ស្លាបព្រាកាន់ស្មើនឹងព្រះស្មើនឹងភិក្ខុសង្ឃគ្នាមានកម្មទទួលអត់បានរឿងរ៉ាវនេះមានបញ្ជាក់ក្នុងអត្ថកថាបញ្ជាក់ប្រាប់ពីមានកំណើតមួយចំនួនដែលត្រូវទទួលហិតទទួលលិតទទួលស្រូបរបស់ទាំងនឹងបានញោមណាអាត្មាសម្ដែងប្រាប់ពីកំណើតអមនុស្សនឹងបន្តិចប្រែត2នាក់3នាក់ម៉ែកូនត្រូវកើតជាកំណើតដើររើសចំណីអាហារម៉ូតលិមួករបស់គេចោលកន្លែងសាកសពចឹងបានកន្លែងណាមានខ្មោចងាប់តៃហោងគេល្បីថាអូខ្មោចលងប៉កែណាតំណឹងតាមពិតមិនមែនខ្មោចឯណាមកលងទេគឺពួកអមនុស្សពួកប្រែតពួកព្រាយពួកបិសាចវាមកស៊ីរបស់ហ្នឹងមកហិតមកលិតមកស្រូបទៅវាឃើញយើងទៅក្បែរខ្លាចយើងទៅដើមទៅក៏សំដែងរិទ្ធឲ្យយើងរត់អស់ទៅហើយយើងចេះតែអួតប្រាប់គេថាខ្មោចលងអញ្ចឹងទៅជួនកាលប្រែតគ្នាគ្មានលងអីគ្នាបង្ហាញឲ្យឃើញមុខគ្នាវាអាក្រក់អញ្ចឹងឯងនេះរត់ចង់ងាប់អញ្ចឹងបានជាប្រែតមិនងាយឲ្យយើងឃើញទេគ្នាមានលងអីគ្នាមុខគ្នាអញ្ចឹងស្រាប់ហ្នឹងពុទ្ធបរិស័ទដើររើសបដើកូនដើររើសអីអីស៊ីស្រាប់តែរមមិនតាន់បានមកដល់វត្តចេតពុនឃើញមនុស្សជុំជុំនឹកថាគេមុខតែចែកអីគ្នាស៊ីយើងទៅក៏លោកបានអីជ្រុះរើសហូបបដើមក3នាក់ម៉ែកូនពពុទ្ធកំពុងសម្ដែងធម៌ទេសនាប្រែតមកដល់ឈរស្ដាប់ធម៌ស្ដាប់ជក់ធម៌ព្រះអង្គដូរធម៌ពីមនុស្សសម្ដែងឲ្យប្រែតស្ដាប់ម្ដងប្រែតម៉ែនឹងឈរស្ដាប់ឲ្យត្រឹងចឹងទៅស្រាប់តែកូននោះអាកូនពៅនោះវាយំហ្មងយំថាម៉ែម៉ែឯងនៅឈរស្ងៀមធ្វើអីកូនឃ្លានណាស់អាភ្លើងធាតនឹងវាដុតរោលពោះនឹងឲ្យឃ្លានទៅទៅរកអីហូបដល់ចឹងទៅញោមហើយស្រាប់តែម៉ែនឹងលួងថាកូនឲ្យម៉ែស្ដាប់ធម៌សិនណាកូនដែលយើងនេះមកកើតជាប្រែតអត់ចំណីអាហារទាំងម៉ែទាំងកូននឹងពីព្រោះអង្កាលយើងនៅជាមនុស្សនឹងមិនដែលអើពើធ្វើបុណ្យអីគេទេបុណ្យក៏មិនធ្វើទានក៏មិនធ្វើសិលក៏មិនធ្វើធម៌អាក៏មិនស្ដាប់បានជាគេស្លាប់ទៅគេកើតជាទេវតាជាមនុស្សលាន់ឯងមកកើតប្រែតទាំងម៉ែទាំងកូនអត់បាយអញ្ចឹងហើយចឹងបើយើងអត់ជាតិនឹងហើយកុំឲ្យអនាគតទៅយើងនៅកើតប្រែតមកអាយុទៀតឲ្យម៉ែស្ដាប់ធម៌សិនទៅណាកូនកូនបងលឺចឹងទៅជួយលួងអើអូនឯងកុំយំឲ្យម៉ែស្ដាប់ធម៌សិនទៅព្រោះតែយើងមិនបានស្ដាប់ធម៌បានជាយើងមកកើតក្នុងកំណើតប្រែតលំបាកវេទនាអញ្ចឹងលួងអញ្ចឹងទៅកូនក៏ស្ងៀមទ្រាំឲ្យម៉ែស្ដាប់ធម៌ម៉ែនឹងស្ដាប់ទៅព្រះអង្គដាក់ធម៌ឲ្យប្រែតស្ដាប់សម្រេចដល់សោតាប្រែតក៏បានដល់សោតាដែរណាញោមបានដល់សោតាហើយទៅចាប់ពីពេលនោះមកប្រែតនឹងក៏ចេញដំណើរទៅរកអីហូបបានអាហារហូបធម្មតា យើងនឹកឃើញពាក្យប្រែតនឹងនិយាយមួយម៉ាត់ដែលគួរឲ្យស្ដាយទេថាមកទៅពីយើងកាលនៅជាមនុស្សមិនដែលបានស្ដាប់ធម៌មិនដែលបានធ្វើបុណ្យទានបានមកកើតជាប្រែតយើងឃើញទេនឹងឲ្យគួរនឹកសង្វេគណាស់អីចឹងយើងគិតឃើញពុទ្ធបរិស័ទទាំងអស់កំណើតនេះហើយដែលអាចមានជាអមនុស្សនៅលើផែនដីដែរនៅក្នុងអត្ថកថាមួយទៀតនិយាយពីប្រធេរៈមួយអង្គនិមន្តចូលទៅក្រុងអនុរាធៈដើរទៅតាមផ្លូវញោមស្រាប់តែកូនអមនុស្សស្រែកថាលោកម្ចាស់លោកម្ចាស់អើយឃើញម៉ែខ្ញុំកណាប្រាប់ផងថាខ្ញុំកណាហ្នឹងអាអូនវាយំខ្លាំងឃ្លានណាស់សូមឲ្យលោកម្ចាស់ប្រាប់ដល់ម្ដាយផងយកអីមកឲ្យអូនហូបឮស្នូក្មេងយំហើយអាបងនិយាយប្រាប់ប៉ុន្តែមើលមិនឃើញលោកថាអាត្មាមើលឯងយ៉ាងម៉េចមិនឃើញបើមើលមិនឃើញផងប្រែតហ្នឹងយកប្រទាលប្រហោងមូលឡាំងប្រែថារឹសឈើអីចម្លែកម្ដុំមកដាក់សងដៃលោកស្រាប់តែលោកមើលឃើញថាកំណើតនៅលើដីនេះមានកំណើតផ្សេងពីមនុស្សនោះរាប់ម៉ឺនរាប់សែនញោមដើរប្រងព្រាតខ្លះដើរហិតដើរលិតដើរស្រូបកន្លែងនេះកន្លែងនោះអូជិះមិនឈ្នះទៅដល់អាផ្លូវបំបែកមួយនោះកំពុងតែដើមគ្នាបញ្ញាយស៊ីអាដេញសុកសัตว์វាកើតកូននៅតែនឹងជ្រុះសុកមកនាំគ្នាទៅរឹសទៅដើមគ្នាស៊ីលោកក៏ស្រែកប្រាប់ថាណែវើយអាណាមានកូននៅផ្លូវកែងខាងនោះណាកូននោះវាឃ្លានណាថាយកអីទៅឲ្យវាស៊ីផងប្រែតងាកមកស្រចុះលោកតាមិនក៏មើលគេឃើញនេះវាឲ្យមើមថ្នាំស្អីនេះមកអាត្មាពួកប្រែតរត់ព្រូមកទៅដើមយកពីដៃលោកវិញលោកក៏មើលលែងឃើញទៅចាអីចឹងបាននឹកឃើញថាកំណើតនៅលើលោកនេះណាមានច្រើនណាស់មិនដឹងម៉ែគេមិនដឹងម៉ែយើងទេដែលទៅកើតនោះញោមនឹកឃើញឲ្យមែនតែនទៅបើមានធម៌កតញ្ញូពិចារណាមើលទៅជួនកាលឪពុកម្ដាយទៅនរកទៅប្រែតដើមហេតុមកទៅពីព្រោះកូនយើងនឹងជាខ្សែជាចំណងចងពុកចងម៉ែមមណាស់ចំណងឥតខ្សែនឹងចងម៉ែតាំងពីតូចរហូតធំតាំងពីយើងនៅក្នុងផ្ទៃម្លេះចងគាត់ចង់ទៅសិលចង់ទៅទៀនធ្វើបុណ្យទៅឯណារួចពោះប្រប៉ិនកជើដល់តែប្រសូតបុតមកហើយគេបបួលទៀតទៅសិលទៅបុណ្យទៅទៀនទៅមិនរួចទេកូនខ្ចីបបួលខាងឪនោះមកនោះសម្លាញ់អើយទៅបុណ្យវត្តនេះវត្តនោះទៅមិនកើតទេម៉ែវាកូនខ្ចីទៅឯណារួចហើយដល់លកូននៅធំបន្តិចគេបបួលចូលសិលចូលល្មិចមាត់អីលហងអត់អីឲ្យវាស៊ីណាអាឡ័យទៅរកអីអីមកឲ្យវាស៊ីទំនុកបំរុងទាំងម៉ែទាំងឪខានរហូតឲ្យកូនរៀនកាន់តែខ្ពស់អស់លុយកាន់តែច្រើនដល់ទៅពេលកូននៅពេញកំមុំពេញកំឡោះចង់ឲ្យកូនរៀបការកូនខ្លះតម្រើសទៅទៀតខ្ញុំបើមិនបានអាចារ្យនេះបើមិនបានភ្នួងនោះបើមិនបានភ្លេងនេះខ្ញុំមិនការទេម៉ែនឹងរត់លាក់លាក់ខ្ចីលុយគេទៅរកភ្នួងនេះរកអ្នកថតនោះរកអាចារ្យនេះតាមកូននោះភ្លេងនោះទៀតហើយចឹងការឲ្យកូនសុកស្រួលម៉ែឪដើរទៅសងបំណុលគេអីក៏មិនថាដែរកូនខ្លះទាម៉ែអើយខោអាវចោះគេមិនចោះទេសម័យថ្មីហួសសម័យហ៎ម៉ែម៉ែនឹងបាស្រូវចង្រុកលក់ទិញឲ្យកូនណាបាន2 3កាផ្លេឯងខ្លួនឯងនេះមួយចកេះនឹង2 3ឆ្នាំមួយចកេះឆ្អេះខ្លួន2 3ឆ្នាំកូននឹងមួយឆ្នាំ2 3កាផ្លេទិញឲ្យទៀតកូនដូរម៉ូតម៉ែស្បែកជើងទិញស្បែកជើងចូលគេមិនចោះទេអាហ្នឹងយកអាស្បែកជើងម៉ូតស្ទាវមកទៀតម៉ែនឹងទិញឲ្យកូនបានទៀតណាខ្លួនឯងនឹងពាក់មកគូចងខ្សែពាក់ឆ្កែពំប្រមាណដងហើយនៅតែមិនទាន់បោះចោលផងដាច់តខ្សែទៀតកូនខ្លះទាទិញកង់ទិញកង់ឲ្យកូនម៉ែដើរកូនខ្លះទាទិញម៉ូតូទៅរៀនម៉ែនេះបាចង្រុកបាស្រូវលក់ឲ្យគេសំសំលិចកើតបិចបោចទិញម៉ូតូឲ្យកូនខ្លួនឯងជិះអាកង់កាចាស់ទៅវត្តតម្រាំដល់វត្តធ្លាក់ចង្វាក់ដាក់ប្រឡាក់ដៃឲ្យខ្មៅងីងសពបែបយ៉ាងទាំងអស់ដើម្បីកូនម៉ែឪហ៊ានតស៊ូណាញោមឲ្យកូនរៀនសូត្របានខ្ពស់លក់អស់ឲ្យបេះបោចឲ្យជុំវិញដាំបន្លែដាំមនោងដាំទ្របម្ទេសខ្ទឹមអីលិចកើតបេះបោចលក់ដូរបានកញ្ចេកកញ្ចប់ផ្ញើទៅឲ្យកូនបានរៀនបានសូត្រកូនឯនោះបានតែបានលុយមកស្រួលស្រួលកាតទូរស័ព្ទមកយប់2សន្លឹកអីផងមិនដឹងជើងកើតទៅដើរលេងលបែងជាពាក់គេលិចកើតទៀតនឹងមកកោះរស់ឲ្យម៉ែនេះក្រអសងគេគេមកស្ដីឲ្យម៉ែច្រែតច្រែតទៅទៀតម៉ែកុំឲ្យដឹងខ្លួនបានលុយកាក់បន្តិចបន្តួចរីថាមទុកឲ្យវារៀនសូត្រទីបំផុតវាប្រហិនលុយឯងហើយឲ្យគេមកស្ដីឲ្យឯងទៅទៀតសពបែបយ៉ាងតស៊ូឪទៅរកស៊ីឆ្ងាយលីរែកទូលសែងឲ្យគេអោនក្បាលទៅត្រុកគេស្ដីគេជេរដូចឆ្កែដូចឆ្មាយ៉ាងណាអោនក្បាលបង្ហូរញើសក្រោមកម្ដៅថ្ងៃដើម្បីយកលុយយកកាក់មកចិញ្ចឹមទំនុកបំរុងកូន បាន100មួយរៀលមកកាក់មួយសេនបត់ទុកក្នុងកញ្ចប់ថ្នាំកត្រកស្លាជាយកម៉ាស្រោមខ្នើយអត់ហ៊ានចាយទេបើហ៊ានតែកូនយំទាណាខ្លួនឯងឃ្លានហូរទឹកមាត់ស្រក់ទឹកមាត់មិនហ៊ានទិញមិនហ៊ានដូរទេប៉ុន្តែបើកូនយំទានំទាការ៉េមកៃទុកមិនសុកទេអង្គុយហូតចេញពីស្រោមខ្នើយមកអង្គុយពុតពលានឹងយកទៅទិញការ៉េមកៃទិញនំឲ្យកូនទៅរកស៊ីខ្លះទៅរុករៀនទន្ទ្រានក្នុងព្រៃភ្នំក្រំថ្មបថុយជីវិតខ្លះទៀតនឹងទៅរកស៊ីទៅតាមទឹកតាមស្ទឹងបឹងបួជួរទលេសមុទ្រខ្លះទៅប្រទេសមួយប្រទេសពីរយកជីវិតទៅបថុយទាំងអស់ឲ្យតែបានលុយចិញ្ចឹមកូនម៉ែខ្លះមេម៉ាយមេព្រៅទៅទៀតចិញ្ចឹមកូន4 5នាក់រស់ចេះតែរស់ដើរបេះតកួនបេះតគៀតផលិតជើងបកងកដៀតដើរដូរពហុដូរជ្រក់ដូរម៉ាំអំបិលប្រហុកជ្រាបជ្រប់លុយទឹកលុយភក់ពីភូមិមួយទៅភូមិមួយយកអង្គយកបច្ច័យមកចិញ្ចឹមកូនរស់ឲ្យលហងចឹងតស៊ូណាស់ទាំងថ្ងៃទាំងយប់ធ្វើការដើម្បីកូនតើកូនមាននឹកដល់តំណែងដែរទេទាំងអស់គ្នាបើយើងនឹកឃើញថាម៉ែឪតស៊ូហ៊ានលក់ហ៊ានដូរបង្រត់បង្រាសសត្វធាតុទាំងរស់ដើម្បីយកលុយកាក់ចិញ្ចឹមកូនអ្នកខ្លះហ៊ានរកស៊ីកេងរកស៊ីកັບលឹបខងវាយបដកគូតកំប៉ុងបតោងពលឹះភ្នែកជីងភូតគេកុហកគេបាត់គេមកកាក់មកចាប់មកសេនយកលុយមកចិញ្ចឹមកូនកូនមានមោះមីភ័យអាសន្នបាក់បែកដៃជើងគេថាណែតឡាសត្វនេះបុកជាមួយអានោះបានវាត្រូវជាអើនរកប្រែតអីនៅម្ដុំសិនណាបុកបិទឲ្យតកូនអញជាកុំថាសមោចក្អែបខ្ទួយខ្យាតម្រៃបាក់ចកោមអស់ហើយមិនក៏ដោយតែវាលើខ្លួនកូនអញវ៉ែខ្ទេចអត់ទុកទេណែស្រឡាញ់ណាស់ជួនកាលនឹកអាណិតអាសូរកូនមកវត្តមកវ៉ាទៅវត្តទៅអីក៏មិនរួចចង់ទៅបន់គេកូនសួរម៉ែងទៅណាអញទៅបន់គេស្រែអូនតិចម៉ែងកុំនៅយូរទៅយប់នំបបាក់កូនចៅបារម្ភឆាប់មកមកចូលបន់ផ្លេផ្លាប់ផ្លេផ្លាប់ខ្ញុំបញ្ញាប់លាឲ្យបញ្ញាប់ទៅវិញទៅនៅយូរខ្លាចកូនបន្ទោអត់បានស្ដាប់ធម៌អត់បានសូត្រមុនអីគេទេហ្នឹងហើយគេហៅថាចំណងឥតខ្សែចងពុកចងម៉ែឥឡូវគួរតែស្រាយទៅអនុគ្រោះឲ្យគាត់បានរកសិលរកទានរកបន់ខ្លួនគាត់ផងម៉ែឪនឹងកាត់គេកាត់ខ្មាស់ដើមបីកូនច្រើនណាស់អ្នកខ្លះទៅវត្តស្រាក់ពេញមកវិញស្រាក់ពេញដដែលវាអាណិតកូននៅឯផ្ទះជួនកាលមកជួយបន់គេរៀបចំផ្លែឈើនំនែកចេកអំពៅចុះឡើងចុះឡើងសល់បាន1 2ដាក់កប៉ាវទៅដល់ផ្ទះទៀតមកចូលបន់គេនឹងឯង2000ក៏មួយចានហូបបាយគេ2ពេលហើយណោះឃើញបបរគេឆ្ងាញ់ពេកនឹកប្រូចទៅដល់កូននៅផ្ទះបច្ចេមួយចានតាមជាការជែកផ្លូវក្រោយឲ្យកូនភ្លេចអាយកចានមកវិញទល់ថ្ងៃនេះគ្មានចង់បានអីចានមួយហ្នឹងឯងប៉ុន្តែវាលើសថ្ងៃយូរទៅខ្មាស់គេអញ្ចឹងទុកបដោយទៅហើយជួនកាលទៀតទៅមកដើរតាមផ្លូវព្រៃចំការគេឃើញផ្លែឈើតំណាំតំណោយគេបេះដាក់កប៉ាវយកទៅឲ្យកូនទៅដល់អាកូនឯងឆ្លោះជាមួយកូនគេកូនឯងខុសសោះទៅវាយកូនគេបន្ថែមទៀតក៏មានដែរអាកូនខ្លួនឯងណាសបោធ្លាក់ហូរផុតមាត់ហើយលើកថើបទៅកោបទៀតណាញោមហេកំពុងតែហូបលក់អីឆ្ងាញ់កូនបាញ់ប្រាច់មកលើកដាក់មកជាហៀងឯងនេះដៃច្បាមលក់សិនណាទឹកព្រឹកអីសិនណាហើយម៉ែឪហ៊ានជាមួយកូនអញ្ចឹងប៉ុន្តែបើសិនជាហូបបាយជាមួយម៉ែកូនបើម៉ែបាញ់ប្រាច់មកមិនស្រួលឡើងចោលចានមិនខ្ចីលៀងផងកូនមិនងាយសាពះមិនងាយថ្វាយអង្គមម៉ែទេថ្វាយអង្គមទុនណាស់ជាមួយម៉ែក្មេកឪក្មេកម៉ែឪបកើតមិនសូវហ៊ានទេអីចឹងបានយើងនឹកឃើញថាម្ដាយឪពុកតស៊ូយ៉ាងហ្នឹងក្រែងលោកគាត់ស្លាប់ទៅទៅនរកទៅប្រែតបបប្រហែតមកពីចិញ្ចឹមកូនបានកូនចៅគេនឹកឃើញទ្រព្យសម្បត្តិគេអាកដីធ្លីប៉ុណ្ណេះជារបស់ណានាថាជារបស់ពុករបស់ម៉ែទុកឲ្យហ្នឹងហើយបើអញ្ចឹងហើយយើងគួរតែនាំគ្នាធ្វើបុណ្យជូនគាត់សុំតួនាទីជាកូនល្អចឹងបានគេហៅថាកតញ្ញូនិច្ចកតញ្ញូកាលកតញ្ញូប្រកាសកតញ្ញូដោយខាងដើមមិញហ្នឹងជាតេខេណានុបទានអាត្មាហ្នឹងនិទានប្រាប់កតញ្ញូជានិច្ចត្រូវមាត់ញឹកជាងគេកូនចៅនៅជាមួយនឹងប៉ុណ្ណាយាយខ្លះល្អអើយល្អធ្វើអញ្ចេះខុសធ្វើអញ្ចោះខុសប៉ុន្តែកូនកុំតូចចិត្តអីគេថាមនុស្សចាស់បេះដូងដើរញាប់តែងតែល្អអញ្ចឹងយើងចាស់ទៅក៏ដូចតែគ្នាអញ្ចឹងដែរធ្វើអីក៏មិនសូវត្រូវចិត្តដែរតែចាស់ទៅបេះដូងដើរញាប់ជាងក្មេងល្អហើយហើយល្អច្រើនណាស់ហើយបើកូននៅឆ្ងាយមកយូរយូរម្ដងជូនទៅ20000គេល្អណាស់ប៉ុន្តែកូននៅជាមួយនេះរាប់ម៉ឺនខំចិញ្ចឹមអាជីនិចនឹងបានបនច្រើនញោមឯកាលកតញ្ញូមកម្ដងម្ដងកុំឲ្យខុសខុសខ្លះតឹងអើយតឹងកូនអញថ្ងៃកឋិនហ្នឹងមកថ្ងៃដាក់បិណ្ឌមកថ្ងៃដាក់បិណ្ឌមិនឃើញថ្ងៃភ្ជុំយ៉ាងយូរថ្ងៃភ្ជុំកូនអញមកឲ្យតែឃើញម៉ូតូបើកាត់មុខផ្ទះដកកមកមើលហើយអើតកមើលក៏លោកកូនអញអត់ ឃើញកូនគេមករត់ទៅសួរអត់ឃើញទៀតកូនអញនឹងកាលបានមកអុចទៅធូបបួងសួងជើងកាលសម្រានទៅទឹកភ្នែកហូរឲ្យជោខ្នើយចង់ឲ្យតកូនរកស៊ីមានបានសុខសប្បាយថ្ងៃភ្ជុំមិនឃើញយ៉ាងយូរកឋិនមកកឋិនអត់ឃើញទៀតចូលឆ្នាំប្រហែលមកលើកនេះចូលឆ្នាំមកមែនជូនម៉ែបាន40000ផ្លែឈើមួយថងអណាស់ម៉ែឲ្យពរឲ្យហូរចង់ធ្លាក់កាក់ស្លាពីមាត់ដល់ទៅហើយទៅគេជួបជុំមិត្តភ័ក្តិពួកម៉ាក់គេជួបលៀងមកប្រាវ200,000ម៉ែអត់មានចំណែនអីមិនតិចបដោយតាមទៅចុះឃើញកូនមកជុំគ្នាឯងនិមន្តលោកសូត្រមន្តចេញបាំងស្កូលឯណានៃម្ដងស្រាប់បដល់ម៉ោងសូត្រមន្តបាំងស្កូលហៅកូនមួយបាត់កូនមួយហៅកូនមួយបាត់កូនមួយសូត្រមន្តតែពីរនាក់យាយតាដដែលមួយថ្ងៃគេហៅទៅលេងឯនេះហើយរៀមចាក់ក្រីមួយថ្ងៃគេហៅទៅលេងនោះវិញឆ្កែកូនវត្តឯកមួយថ្ងៃហើយភ្នំសពៅភ្នំតូចទៅដងអរញ្ញដល់ទៅលេងឯនេះឯណោះឯណោះបាត់ទៅមួយថ្ងៃទៅភ្នំធិបតីមួយថ្ងៃទៅនេះទៅណោះស្រាប់តែចូលឆ្នាំ3ថ្ងៃក៏ឡងផុតបាត់អាថ្ងៃនេះថ្ងៃត្រឡប់ទៅវិញអាបាំងស្គលឯផ្ទះក៏មិនបានបាំងបាំងស្គលឯវត្តក៏មិនបានបាំងលុយក៏អស់ហើយដល់ថ្ងៃត្រឡប់ទៅវិញហើយបើយ៉ាងហ្នឹងម៉ែឪសង្ឃឹមអីណាញោមនឹងហើយដែលហៅថាខុសហែមនវសន្តរដូវហែមនរដូវតិចវសន្តរដូវរដូវភ្លៀងហែមនរដូវប្រាំងរដូវលំហើយមានន័យថាខែចូលឆ្នាំខែភ្ជុំបិណ្ឌ2ដងហ្នឹងកុំភ្លេចមកបើគាត់ស្លាប់បាំងស្គលទៅបើគាត់នៅរស់ដាំស្លជូនគាត់ទៅគេឲ្យម៉ែនឹងឲ្យពរព្រះនៅរស់នឹងឲ្យពរកូនប៉កែណាឲ្យរកស៊ីមានមានឲ្យរកស៊ីបានបានកុំឲ្យគាត់ឲ្យពរកុំឲ្យគាត់ជេរបចោពីព្រោះមានរឿងគាត់ជេរបចោមានរឿងមួយហើយទៅរកស៊ីជំនួញម៉ែគាត់ថាកូនកុំទៅកូនកុំទៅហេចង់ទៅថាកូនកុំទៅគាត់មិនស្ដាប់ជេរមួយម៉ាត់ណែអាចោកបីវត្តឯងគាត់ប៉ុណ្ណឹងវាមិនតាមឯងសោះអាកបីនៅព្រៃដេញវត្តវាទៅកូនរត់ទៅដល់តែមាត់សមុទ្រមានព្រៃកបីព្រៃស្ទុះផ្លោតចេញមកមកដេញវត្តកូននឹងមែនកូននឹងរត់លោតផ្លាញផ្លាញយករួចខ្លួនស្រាប់តែលើកដៃទៅលើម៉ែម៉ែម៉ែឯងថៃក៏ត្រូវម៉េះជេរកូនមិញអាចោកបីវត្តឥឡូវកបីដេញវត្តកូនមែនលើកដៃបួងសួងទៅលើម៉ែឲ្យម៉ែបើម៉ែឯងជេរកូនអញ្ចឹងចិត្តម៉ែឯងឲ្យកូនវិនិច្ឆ័យមែនកបីឯងវត្តខ្ញុំឲ្យស្លាប់ដាច់ពូជបដោយទៅប៉ុន្តែបើគាត់ជេរអញ្ចឹងហើយគាត់នៅតែមានចិត្តអាណិតអាសូរកូនទេកបីអើយកុំអាចធ្វើអីកូនបានឡើយគ្រាន់តែប៉ុណ្ណេះកបីនឹងវាទុនកងក់មកវិញទៅលែងដេញកូននឹងទៅបាននឹកឃើញថាអើមើលក៏ដែរសំបីគាត់ជេរគាត់ស្ដីក៏ចិត្តគាត់នៅចង់ឲ្យតកូនសុកចម្រើនទៅដែរហើយចឹងពេលមានភ័យអាសន្នគេបន់ដល់ទឹកដោះម្ដាយថ្លៃប៉ុន្តែមិនមែនទៅបច្ចេះនិយាយឲ្យទៅជេរកូនទេណាតែត្រឡប់ទៅវិញជេរកូនសិតទៅអាចោកបីវត្តមេចោកបីវត្តអីវថាចេះពីណាមកថាលោកទេសបង្រៀនវទៀតកុនដល់អាត្មាទៀតអត់ទេគេមកឲ្យជេរទេកាយទុច្ចរិតវិច័យទុច្ចរិតមនោទុច្ចរិតប្រព្រឹត្តទៅដើម្បីបាបប៉ុន្តែលើកឡើងមិញនេះចង់ថាយើងកុំឲ្យពុកម៉ែជេរចង់ឲ្យពុកម៉ែឲ្យពរចូលឆ្នាំណាញោមណាចូលឆ្នាំទាំងភ្ជុំបិណ្ឌក្តីយើងត្រូវគិតព្រំគេថាចូលឆ្នាំកូនកបិលមហាព្រំគេមកតង្ហែក្បាលព្រំជាឪពុកគេព្រំដ៏សំខាន់បំផុតមេដាបៃតានឹងហើយជាព្រំរបស់កូនណោះកូនកបិលមហាព្រំមាន7នាក់តំណាងថ្ងៃទាំង7សុកសៅរ៍អាទិត្យច័ន្ទអង្គារពុធពហុហ្នឹងហើយកូននឹងដាក់វេនគ្នាទៅកុំឲ្យភ្លេចឪពុកភ្លេចម្ដាយប្រហែលនិទានថាជាព្រំម៉េះកូនទេវតាទាំងអស់មកគោរពឪគេចុះខ្មែរយើងមានម៉ែមានឪទេមិនក៏មិនមកគោរពមកគោរពឲ្យម៉ែឪឲ្យពរអញ្ចឹងទៅអីចឹងម្យ៉ាងស្មាលាទោសយើងទៅទៀតពីដើមមកធ្លាប់ធ្វើមុខកញ៉េកញ៉ើកញ៉េកញ៉ក់ដាក់ម៉ែដាក់ឪអីក្រែងលោជាប់កម្មជាប់ពៀទៅអ្នកធ្លាប់ធ្វើកញ៉ើដាក់ម៉ែកើតឡើងមុខកញ៉ើទៅធ្វើម៉េចណាណាទៅចង់កញ៉ើប៉ុន្តែឯងដាំពូជកញ៉ើទុកកើតឡើងមុខឡើងកញ៉ើទៅជួនកាលទៅម៉ែស្ដីម៉ែនិយាយម៉ែថាខឹងម៉ែធ្វើមុខកលៈកលក់សម្លក់សម្លឹងដាក់គាត់ទៅចេះតែសម្លក់គាត់ដាំអាពូជនឹងទុកកម្មពៀជាប់ជាពាក់កើតមកភ្នែកនឹងដើរទៅត្បូងមើលទៅឲ្យលិចបាញ់មាន់ងាប់ទីដកដើមទ្របងាប់ឲ្យដើមម្ទេសដើរទៅក្បែរគេនិយាយជាមួយអ្នកកភ្នែកមើលទៅអ្នកខជើងកាមមិនតាន់និយាយផងគេវាយពីបេដៃថាឲ្យសម្លក់អញធ្វើអីថាខ្ញុំមានសម្លក់ឯណាភ្នែកខ្ញុំអញ្ចឹងស្រាប់ជើងកាស្លាប់ធ្វើមាត់វាចដាក់ម៉ែកើតឡើងមាត់ចេះតែវាចទៅស្រុកគេគេមិនដឹងទៅធ្វើវាចវាចដាក់គេគេវាយប្រមាណដៃមិនមកវាយខ្ញុំហើយធ្វើមាត់វាចដាក់អញធ្វើអីខ្ញុំមានធ្វើណាមាត់ខ្ញុំវាចចឹងស្រាប់តាវាទៅចេះអាហ្នឹងកម្មណាញោមណាធ្លាប់ស្ដីឲ្យម៉ែថាឲ្យម៉ែប្រើម៉ែឯងមិនបាច់ទៅវត្តទៅបន់អីទេណានៅមើលផ្ទះឲ្យខ្ញុំមើលកូនឲ្យខ្ញុំខ្ញុំទៅស្ទុងអញោមឲ្យកើតមកជាគោជាកបីជាតម្រៃជាសេះគេប្រើអូសអាទេសហើយចឹងហើយបើម៉ែឪមកជួយយើងស្រាប់យើងមិនប្រើគាត់ជួយចុះគាត់ចង់មើលកូនមើលចៅស្រេចទៅលើគាត់កុំតែយើងប្រើអីចឹងបានថា កាលកតញ្ញូកូនចៅជួបជុំបងប្អូនតាមកាលធ្វើបុណ្យដូចជាបុណ្យទក្ខិណានុបទានជាដើមអញ្ចឹងគេថានៃដែលធ្វើត្រឹមត្រូវតលប្រកបដោយអង្គ3និយាយជាភាសាខ្មែរទី1ម្ចាស់បុណ្យចូលប្រគេនទី2ម្ចាស់បុណ្យឧទ្ទិសទី3អ្នកស្លាប់មកទទួលហេតុអីបានជាមុននឹងវេឧទ្ទិសនឹងគេឲ្យសមាទានសិលហេតុអីបានជាសមាទានសិលឲ្យវេចាំបាច់ថាមកកលៈមកកលៈសុទ្ធតែមានអត្តន័យញោមចាំមើលណាដើម្បីឧទ្ទិសបានផលដល់អ្នកស្លាប់ទៅត្រូវឆ្លងកាត់ធម៌4ធម៌ទី1គេហៅថាទេសចរិតាធម៌ទី2គេហៅថាបរិខារាំងមានគ្រឿងបរិខាធម៌ទី3ឧទ្ទិសសអិម៉ាំងធម៌ទី4បានប្រគេនផ្ទាល់ដៃមែនពោជនីយសម្បទាយៈទេតិអីចឹងទៅភិក្ខុសង្ឃានំទេតិឬសង្ឃាមេសុបតិថេតានៃទី1សុចរិតគេថាធ្វើបុណ្យធ្វើបុណ្យមុខស្រស់រស់ស៊ីធូធ្វើបុណ្យមុខជូររស់ស៊ីតឹងបើគេហៅចូលមកប្រគេនធ្វើបុណ្យឲ្យម៉ែឪឲ្យញ៉ាំឲ្យញ៉ែមឲ្យស្រស់ស្រាយងូតទឹកឲ្យស្អាតសិតសក់ឲ្យស្អាតស្រួលបួសស្លៀកពាក់ឲ្យល្អមកចូលមកទឹកមុខឲ្យញ៉ាំឲ្យញ៉ែមស្រស់ស្រូវឲ្យស្រស់ស្រាយឲ្យគេហៅថាម្ចាស់បុណ្យភ្នែកខ្មៅញាតិញោមពុទ្ធបរិស័ទអានឹងសបាយចូលមកទៅចូលមកសមាទានសិលនឹងហើយគេហៅថាធ្វើកាយវិចារចិត្តឲ្យស្អាតធ្វើកាយងូតទឹកធ្វើខ្លួនឲ្យស្អាតមិនទៅប្រព្រឹត្តអំពើបាបវាចានាំគ្នាសមាទានសិលពោលពាក្យព្រោះជាទីស្រឡាញ់ឯចិត្តយើងនឹងទៀតមិនប្រព្រឹត្តទៅដើម្បីលោភលន់ដើម្បីព្យាបាទនឹងបានស្អាតកាយវិចារចិត្តបានគេឲ្យសមាទានសិលមុនប៉ុន្តែអាត្មាឃើញម្ចាស់បុណ្យកូនចៅខ្លះគ្មានសមាទានអីទេអាសោតសមាទានសិលតែយាយតាចាស់ចាស់ពី3នាក់នឹងអាដែលបើអញ្ចឹងចាំបាច់សមាទានសិលនាំយូរធ្វើអីគេសមាទានសិលមុនវេគេឲ្យកូនចៅនឹងថាតាមនឹងឯងហើយស្រាប់តែកូនចៅមិនសមាទានសិលនឹងឲ្យដែលអត់ត្រូវទៅតាមតួនាទីនៃទក្ខិណានុបទានទេកូនខ្លះគេយល់ហើយខ្ញុំមិនទាន់ថ្វាយខ្លួនផងសមាទានសិលធ្វើអីនាំមកដាច់វិញរឹតតែបាបវាអត់រឹតតែបាបទេក្រោយពីយើងសមាទានសិលភ្លាមនឹងយើងកំពុងតែស្អាតកំពុងតែស្អាតបរិសុទ្ធពេលនឹងយើងប្រគេនទៅបានបុណ្យច្រើនណាស់បានដល់ឪពុកដល់ម្ដាយម្យ៉ាងម្ដាយឪពុកយើងត្រេកអរថាអើកូនមានសិលអញ្ចឹងគាត់ត្រេកអរបានណាហើយបើគាត់មិនត្រេកអរគាត់ឃើញថាម៉ែអាកូនអត់មានសិលមានទានគង់ឲ្យវាទៅនរកដដែលមិនបាច់ទៅត្រេកអរអានឹងគាត់មិនអាចទទួលបានទេម្យ៉ាងទៀតជីវិតយើងវាមិនទៀងក្រែងលោស្លាប់ថ្ងៃណាមួយទៅធ្វើម៉េចញោមគិតមើលស្លាប់អត់រើសកន្លែងទេម្នាក់ឯងក៏ចេះស្លាប់ថ្ងៃក៏ចេះស្លាប់យប់ក៏ចេះស្លាប់កដាលវាលក៏ចេះស្លាប់មកពនុកកលើគ្នាដូចកោះពេជ្រក៏ចេះស្លាប់ដែរអីចឹងអត់មានទៀងទេរឿងស្លាប់ហើយបើសិនជាអត់មានតន់មានសិលមានទាននៅខ្លួនផងស្លាប់ទៅតែទេញោមមិនដឹងកាលបានមកមនុស្សវិញទេតោះតែយើងមានបុណ្យមានទានសិលខ្លះហើយអ្នកខ្លះថាទេកាន់សិលបានមិនតិចមិនទួយយំនឹងដាច់រឹតតែបាបអត់ទេបាន1ម៉ោង2ម៉ោងគ្រាន់បើជាងអត់សោះនាយសំពៅទាំង700ទៅជួញតាមសំពៅទឹកលិចស្លាប់កដាលសមុទ្រទាំងអស់មុននឹងស្លាប់បានសមាទានសិលតែមិនតិចញោមមើលទៅកើតឋានសួគ៌ឲ្យព្រូងចោល500នាក់គេយកទៅសម្លាប់រៀបស្លាប់មកលៀនទៅឲ្យសិលបានតែមួយផ្លែតបានទៅកើតជាទេវតាឲ្យព្រូងទេវបុត្រហ៎ខ្ញុំបំរើអាណាថបណ្ឌកសេដ្ឋីបានសមាធិនុបោសថសិលមកកណាត់យប់ស្លាប់ទៅបានកើតក្នុងកំណើតទេវតាទេវបុត្រដែរអីចឹងបាន1ម៉ោង2ម៉ោងគ្រាន់បើជាងអត់សោះទៅដោះស្រាយមួយយំរីកឲ្យស្រួលបន្តិចប្រយ័ត្នតែគេសួរយាយមកពីណាមកពីស្រែអូបានធ្វើទានធ្វើសិលអីនៅអត់ផងថាចាំរៀបកូនអស់ចាំចូលសិលឥឡូវរៀបមិនតាន់អស់ផងក៏ស្លាប់មកទៅពិនិត្យមើលបជីទៅអូនិយាយដើមគេច្រើនណាស់ជាបចោគេនឹងក៏ច្រើនដែរបនដូចតិចដល់ជូនទៅដៅខាងនោះហើយតែនេះមកពីណាថាមកពីកកោះបានធ្វើបុណ្យហើយនៅធ្វើសិលហើយនៅនៅផងថាចាំរៀបកូនអស់ចាំចូលសិលថាឆ្នាំក្រោយកូនគេឡើងប្រាំងគេបានស្រែគេធ្វើបច្ច័យ4ជូនមួយឥឡូវមិនតាន់ដល់ថ្ងៃបច្ច័យ4នឹងហ្មងស្លាប់មកទៅពិនិត្យមើលទៅអូធ្វើបាបច្រើនណាស់បានបុណ្យតិចពេកអញ្ចឹងជួយអត់តាន់បានឯដៅខាងនេះតែញោមមើលឃើញដែរហើយសួរទៅនេះមកពីណាដែរខ្ញុំមកពីមងមកពីស្រែអូហើយបានធ្វើសិលធ្វើទានអីដែរខ្ញុំបានសមាទានសិល2ម៉ោងកាលបុណ្យឲ្យម៉ែខ្ញុំនឹងអាចារ្យហៅទៅសមាទានសិលគេសមាទានសិលបានមកកណាត់យប់ដល់យប់ទៅដាច់វិញដែរអើបាន2ម៉ោងគ្រាន់បើជាងអត់រុញមកខាងនេះអាចរួចខ្លួនដែរតាញោម អញ្ចឹង1ម៉ោង2ម៉ោងគ្រាន់បើជាងអត់ញោមសមាទាននៅនៃទី1ណាសមាទានសិលឯបន្ទាប់ពីសមាទានសិលនឹងមកទៀតកូនចៅគេពេលគេវេហ្នឹងកាលពីអតិបិសោស្វាខាតោគេសូត្រតង្ហែគ្នាស្មើគ្នាហើយដល់ទៅវេមិនគុំម្នាក់ចេញថាឲ្យប្រមាណអ្នកថាតាមនឹងធ្វើអីគេថាឲ្យកូនចៅថាតាមពេលព្រោះអាចារ្យអាចារ្យព្រះថាគ្រូហើយគ្រូហ្នឹងគាត់មកបង្រៀនកូនចៅហើយណែកូនចៅគេអត់ទិសគេធ្វើឲ្យចេះគេលើកឲ្យចេះចាំថាតាមមកគឺយើងថាតាមទៅប៉ុន្តែអត់ផងជួនកាលថាតែយាយតាប្រមាណអ្នកកូនចៅម្ចាស់បុណ្យអត់មានថាផងមិនត្រឹមតែមិនថាទៅទៀតមិនដឹងនៅឯណាផងទៀតហ្នឹងអាហ្នឹងយ៉ាប់តែហ្មងដល់តែម៉ោងវេម៉ោងប្រគេនបាត់កូនបាត់ចៅបុណ្យហ្នឹងយ៉ាប់ពីព្រោះឲ្យចេះតែកេណានុបទានណាញោមជួយចាំទាំងអស់គ្នានៃសំខាន់បេះដូងរបស់បុណ្យចំណុចខ្លឹមរបស់បុណ្យនៅត្រង់3ចំណុចទី1គឺម្ចាស់បុណ្យចូលប្រគេនហ្នឹងហើយគេហៅថាពោជនីយសម្បទាយៈទី2គឺម្ចាស់បុណ្យឧទ្ទិសហ្នឹងហើយគេហៅថាទាយកាហ្នឹងឧទ្ទិសសេនៈមិនមែនអាចារ្យអ្នកឧទ្ទិសទេបើអាចារ្យអ្នកឧទ្ទិសបល័យគេថាអាចារ្យាហ្នឹងឧទ្ទិសសេនៈហើយបើភិក្ខុសង្ឃអ្នកឧទ្ទិសគេថាភិក្ខុសង្ឃហ្នឹងឧទ្ទិសសេនៈប៉ុន្តែនេះមិនមែនអញ្ចឹងទេគេថាទាយកាហ្នឹងឧទ្ទិសសេនៈអ្នកឲ្យនឹងឯងអ្នកឧទ្ទិសគឺម្ចាស់បុណ្យនេះអ្នកឧទ្ទិសហើយចឹងបានន័យថាអាចារ្យអានឈ្មោះមកកណាត់ព្រឹកក៏អត់មានប្រយោជន៍អីដែរគ្រាន់តែជួយដាស់តឿនតែប៉ុណ្ណឹងឯងប៉ុន្តែបើកូនចៅមិនឧទ្ទិសមិនបានទេអញ្ចឹងតម្រួតតាទួតយីទួតតាលាយយគ្នាដែលយើងស្គាល់ហ្នឹងឲ្យហៅគ្នាប្រមូលគ្នាមកទទួលមកអានឹងបានដល់គាត់ហើយញោមណាហើយអញ្ចឹងនៃទី2អ្នកនឹងឧទ្ទិសនៃទី3បានអ្នកស្លាប់នឹងមកទទួលទទួលត្រេកអរហើយយើងគិតមើលណាញោមបណ្ណាបណ្ណាលវលក៏លវលចោះលៃអាម៉េចប៉ុណ្ណឹងក៏មកឲ្យលវលប្រយ័ត្នទៅដល់ម៉ោងប្រគេនម៉ោងឧទ្ទិសនឹងអត់ឃើញអានឹងយ៉ាប់ហើយប៉ុននឹងសួរថាបានដែរបានបានអាម៉េចបានតែអ្នកធ្វើទេអ្នកស្លាប់អត់អាចទទួលបានទេបើយើងមិនបានឧទ្ទិសនោះបានតែអ្នកធ្វើនឹងឯងអ្នកស្លាប់អត់បានទេអីចឹងអាណិតលោកអាចារ្យឲ្យដល់ម៉ោងវេម៉ោងឧទ្ទិសហៅឯណាម្ចាស់ប៉ុននៅឯណាកូនចៅមកបានមួយងាកក្រោយមិនទោះពីណាមកទៀតខ្ញុំទៅហៅចេញទៅវឹងបាន2បាត់អាអ្នកដើមនឹងទៅទៀតហើយទៅហៅមកទៀតហៅចុះហៅឡើងមើលនាឡិកាកាន់តែខោចម៉ោងទៅមួយបាត់2ទៅ2បាត់មួយមកលើកក្រោយមុខរៀងក្រហមទីមកស្ដីឲ្យអាចារ្យហ្មងហីឯងថារមកជាមុខជាមាត់នាំគ្នាវេទៅប្រគេនទៅទិសទៅភ្ញៀវមកក៏ក្រឹកអីណោះខ្ញុំឯណោះការងារខ្ញុំមកកណោឯណោះហើយប៉ុណ្ណឹងអ្នកឲ្យធ្វើមិនកើតអីអេហៅយកមកជាមុខជាការចាំតែខ្ញុំធ្វើទៅប្រគេនទៅអាវាចឹងទៅវិញមានអីអាចារ្យធ្វើចេះតែបានហើយក្រែងអាចារ្យស្ពាយបុណ្យនៅផ្ទះអស់អត់ខ្លួនឯងទៅគេលោកអាចារ្យយកបុណ្យអស់អីចឹងគាត់ធ្វើចេះតែបានហើយប៉ុន្តែក្រែងមិនបានដល់ឪពុកដល់ម្ដាយយើងបានគាត់ចេះតែហៅមកហ្នឹងពីព្រោះគាត់ដឹងថាឲ្យយើងចូលប្រគេនអីចឹងសរុបលទ្ធផលរវល់ប៉ុណ្ណាដោយសុំច្បាប់គេ10នាទីមកឬ5 10នាទីតែមួយផ្លែតគ្រាន់តែមកវេប្រគេនឧទ្ទិសអីនឹងចប់សពគ្រប់ទៅទៅចោះហើយប្រគេនភ្លាមកុំអាចចេញផ្លែតមានអ្នកខ្លះប្រគេនតែភ្លាមអង្គុយមិនតាន់សុបផងចេះហិតចំចិត្តចំចេញទៅវិញបាត់ហើយវល់គេបបាក់ហៅហើយចេះដូចជាញាតញោមម្ដាយនៅឯបាត់ដបងញោមផ្ញើផ្លែឈើមកស្បោងតាមឡាននោះក្បែរវត្តកកោះបក់ដៃឡានក្រុងដាក់ឲ្យឈប់ពឹបដាក់ផ្លែឈើចូលឡានយកទៅឲ្យម៉ែខ្ញុំឡានបើកទៅដល់បាត់ដបងមិនដឹងម៉ែនៅណាមិនដឹងឡានមិនដឹងម៉ែនឹងឈ្មោះអីមិនដឹងនៅផ្ទះលេខប្រមាណអញ្ចឹងគេយកទៅឲ្យណាណាមិនគេមិនដឹងមិនគេហូបខ្ទេចអញ្ចឹងយើងអញ្ចឹងដែរចូលមកប្រគេនពឹបពឹបពឹបមិនដឹងឲ្យទិសបញ្ជូនទៅពីណាលោកឆានអស់ទៅមិនដឹងឲ្យទៅពីណាអញ្ចឹងតើយើងនៅផ្ដាំងខ្សឹកខ្សៀវសិនអ្នកប៉ុនធ្វើនឹងសុំឧទ្ទិសដល់យាយនេះតានេះឈ្មោះអីចេះចេះចេះអានឹងបានគេដឹងថាប៉ុននឹងគេធ្វើទៅឲ្យយាយនេះតានេះដូចយើងផ្ញើរបស់អញ្ចឹងណែខ្ញុំដាក់ទៅនឹងឲ្យម៉ែខ្ញុំឈ្មោះនេះឈ្មោះនេះនៅផ្ទះលេខប៉ុណ្ណេះអានឹងបានគេរកឃើញអញ្ចឹងបានន័យថាប្រគេនហើយកុំអាលដាក់ផ្ញើឲ្យយើងប្រាប់អាសយដ្ឋានសិនបានន័យថាយើងនៅឧទ្ទិសឲ្យចំឈ្មោះគាត់អីស្រួលបួលសិនទៅចាំចាញ់មិនអញ្ចឹងឯងញោមណាអញ្ចឹងនឹងនៃទី2សមាណែធម៌ទី3យើងនាំគ្នាធ្វើកែវិចារចិត្តឲ្យវេថាតាមលោកអាចារ្យអញ្ចឹងនឹងធ្វើកែអសុចរិតហើយបានមានគ្រឿងបរិខារនៅក្នុងដៃទី2ឯទី3តាំងចិត្តផ្គងចំពោះមេត្តាបិតាទី4យើងបានប្រគេនផ្ទាល់ដៃបានមែនបានឧទ្ទិសទៅបានអញ្ចឹងរវល់ប៉ុណ្ណាគួរអនុគ្រោះមកមួយផ្លែតអ្នកធ្វើបុណ្យមិនឧទ្ទិសអញ្ចឹងមានហើយពីជំនាន់ព្រះនោះញាតិរបស់ពឹមពិសាពឹមពិសាធ្វើបុណ្យញោមកាលនោះមកយំរឿងប្រែតភ្ជុំបិណ្ឌមកយំតែស្វែកតែស្វោចពេញតែក្រុងរាជគ្រឹះជុំវិញវាំងពឹមពិសាឆ្ងល់ណាស់ស្អីចេះព្រលឹមឡើងទៅសួរព្រះអង្គព្រះអង្គថាញាតិរបស់ព្រះអង្គមករកចំណីអាហារឲ្យព្រះអង្គជួយផងធ្វើបុណ្យឲ្យគ្នាអត់ចំណីអាហារប្រមាណចំនួនប្រពុតហើយពឹមពិសាធ្វើបុណ្យដែរអាងតែខ្លួនឯងស្ដាច់ បាច់ចាំគោរពបាច់ចាំចូលប្រគេនចូលវេឧទ្ទិសអីទេចេះតែធ្វើទៅស្រាប់តែយប់ឡើងប្រែតមកយំទៀតអាដែលទៅសួរព្រះទៀតព្រះអង្គហើយធ្វើបុណ្យអស់មួយកណោរហើយមិនក៏នៅតែយំបានលោកប្រាប់ថាមហារាជធ្វើមែនបុណ្យហ្នឹងប៉ុន្តែមហារាជមិនបានឧទ្ទិសឯណាមិនបានចូលប្រគេនផ្ទាល់ឯណាអញ្ចឹងកំណើតគ្នាជាបរៈតតតោមិនអាចទទួលផលឧទ្ទិសមិនអាចទទួលផលយកស្រាប់បានទេតលឧទ្ទិសហើយអញ្ចឹងតលតែធ្វើម្ដងទៀតឧទ្ទិសណាញោមណាអញ្ចឹងកំណើតជាបរៈតតតោបជីវីតលយើងឧទ្ទិសទាំងអស់គ្នាបានអានឹងអាត្មាសម្ដែងប្រាប់ពីនៃទក្ខិណានុបទាននឹងអញ្ចឹងបើមិនឧទ្ទិសមិនបានទេមានក្នុងកពីផ្ដាំផ្ញើច្រើនណាស់ដាក់មកអញ្ចឹងអ្នកខ្លះឃើញប្រែតមកបង្ហាញហុចឲ្យទៅហុចបាយទៅគ្នាចាប់យកទៅជារបស់ក្តៅទៅជារបស់ឆេះយកអត់បានទេបានឲ្យយើងចូលមកឧទ្ទិសជូនដល់ឪពុកម្ដាយយើងអានឹងទើបបានផលប្រយោជន៍ទៅគាត់វាមានរឿងរ៉ាវជនជាតិចិនអាត្មាដែលនិទានជូនញាតិញោមថ្ងៃមុនណាប៉ុន្តែគាត់នៅបញ្ជាក់បន្ថែមទៀតពីព្រោះអត្តន័យនឹងល្អហើយងាយស្ដាប់យល់ដល់ក្មេងជនជាតិចិនថៅកែនោះមិនស្លាប់ចោលទៅដល់ស្លាប់ទៅវាចោលទ្រព្យសម្បត្តិអស់កូនបានឡើងធ្វើថៅកែនោះបានឡើងធ្វើថៅកែទៅនឹកឃើញឪពុកនោះមកបញ្យល់សពថាកូនអើយកូនតាំងពីឪស្លាប់មកមិនដែលបានចំណីអាហារមួយម៉ាត់ទេឪឃ្លានណាស់កូនអើយជួយឪផងកូននេះភ្ញាក់ឡើងដាំស្លយទៅចាក់ពេញភ្នោឪឯងហូបឯណាណីឪហូបឯណាណីដាក់ជុំវិញភ្នោយប់មកបញ្យល់សពទៀតកូនអើយយកអត់បានទេឪឃ្លានណាស់ហូបអត់បានសោះឲ្យចូលគាត់កំណើតជាបរៈតតតោមកកាន់បាយនឹងឆេះកាន់បាយនឹងក្តៅយកអត់បានមកបញ្យល់សពទៀតកូនអើយឪឃ្លានព្រឹកឡើងកូននឹងដាក់ទាំងល្អីទាំងល្អីទាំងឆ្នាំងទាំងឆ្នាំងទៀតនៅតែយប់ឡើងមកបញ្យល់សពថាអត់បានដាក់រាល់ថ្ងៃឡើងផ្អូមពេញភ្នោនៅតែឪពុកមកបញ្យល់សពថាមិនបានរហូតមិនដឹងគេធ្វើម៉េចឲ្យបានថ្ងៃនេះបានបាយមួយចានប្រើអ្នកបំរើអាបាវយកបាយទៅឲ្យឪយើងអ្នកបំរើកាន់បាយនោះដើរតកលឹកតកលឹកទៅស្រាប់តែមេឃវាភ្លៀងកឹកទាំងព្រឹកទៅច្រកសាលាឆទៀនមួយចៃដនទៅទៀតសាលាឆទៀននឹងឯងមានលោកមួយអង្គនិមន្តបិណ្ឌបាតមិនដឹងលោកអង្គណាទេមិនមែនអាត្មាទេញោមមុនទៅដល់ចូលទៅច្រកកន្លែងនឹងដែរមេឃវាភ្លៀងអាមេឃនឹងមិនដឹងជាស៊ីសណោកខាងណាមិនខ្ចីរាំងភ្លៀងឲ្យទល់ថ្ងៃត្រង់ហើយគាត់នឹងមើលមេឃមើលផ្លូវទៅងាប់ហើយផ្លូវភក់ល្បាប់យ៉ាងនេះទៅហើយឯងទៅមុខក៏មិនរួចទៅក្រោយក៏មិនរួចបាយក៏តិចដែរមើលទៅប្រញាប់ទៅធ្វើការផ្ទះផងទៅមិនដល់ភ្នោទេបាយតិចដាក់ចង្ហាន់លោកឥឡូវលើគេថាដាក់ចង្ហាន់លោកចឹងបានដល់អ្នកស្លាប់ដែរប្រញាប់ធ្វើការងារផ្ទះមើលទៅដាក់បាយតិចដាក់គេមិនឃើញទេគេមិនដឹងទេដាក់កង់អើយកង់ទៅមិនដល់ភ្នោទេកង់ឯងមកទទួលគេថាបានប៉ុនដែរដាក់ចង្ហាន់លោកកង់ឯងទទួលយកចុះដាក់ចង្ហាន់លោកតែហ្មងទៅត្រឡប់ទៅផ្ទះធ្វើការធម្មតាយប់ហ្នឹងកូនយល់សពនឹងយល់សពថាម៉េចទេព្រលឹមឡើងឲ្យគេហៅអាបាវមកជួបជាបន្ទាន់អាបាវបុកពោះផឹបណានាគេទៅប្រកែលោបមើលមកចាក់ចុចថកែគេឲ្យឯងយកបាយទៅឲ្យឪគេឯងយកទៅដាក់ចង្ហាន់លោកប្រកាសជារឿងហ្នឹងហើយចូលទៅលោកនាយមានប្រសាសន៍ហៅខ្ញុំមានការអីទៀតមើលយើងសួរអាបាវម្សិលមិញយកបាយយើងទៅធ្វើម៉េចបុកពោះផឹបថារឿងបាយបាយមែនឆ្ងល់ណាស់ណានាគេមកចាក់ចុចបាននិយាយប្រាប់ថាលោកនាយឲ្យខ្ញុំព្រះអង្គខ្ញុំមិនមានចេតនាចង់ប្រឆាំងលោកនាយទេប៉ុន្តែបាយវាតិចហើយថ្ងៃវាខ្ពស់ខ្ញុំប្រញាប់មកធ្វើការផ្ទះខ្ញុំដាក់ចង្ហាន់លោកទៅលើគេថាដាក់ចឹងបានដែរសូមលោកនាយអភ័យទោសឲ្យខ្ញុំផងបានថាកែនឹងសោចថាបាវយើងអរគុណណាស់ឯងដឹងទេរាល់ដងណាស់ឪពុកយើងមកបញ្យល់សពថាឃ្លានណាស់ឃ្លានណាស់មិនបានហូបទេកូនប៉ុន្តែយប់មិញនេះមកបញ្យល់សពថាបានហើយកូនឪបានឆ្អែតស្កប់ស្កល់ឪលែងខ្វះឪលែងកន្លះឪទទួលបានផលហើយឪអរគុណណាស់កូនឪសោយសម្បត្តិទឹកហើយបានយើងវាឆ្ងល់នេះបាយមួយចានសោះឯងយកទៅធ្វើម៉េចក៏ឪយើងឆ្អែតយ៉ាងហ្នឹងហើយអាងកាលមុនទាំងឆ្នាំងទាំងឆ្នាំងមិនក៏មិនឆ្អែតបានដឹងថាអូណែឯងបានដាក់តាមប្រសងឲ្យអត់ទិសទៅឲ្យចឹងសោះហើយចឹងបានជាចាប់ពីពេលនឹងមកអ្នកកាន់ពុទ្ធសាសនាទាំងជនជាតិខ្មែរទាំងជនជាតិចិនទាំងជនជាតិវៀតណាមកម្ពុជាក្រមកម្ពុជាកដាលអីក៏ដោយតែងតែនាំគ្នាជាប់ទំនៀមទម្លាប់ខាងសែនព្រានចិនឆៅចិនឆ្អិនអីសែនព្រានអីក៏សែនទៅចោះតាមទំនៀមទម្លាប់ប៉ុន្តែអ្នកកាន់ពុទ្ធសាសនាសែនព្រានក៏សែនផងហើយនាំគ្នាដាក់ផលឧទ្ទិសវេប្រគេនប្រសងបាំងស្កូលឯនេះមកបែបទៀតឲ្យគាត់ទទួលបានខាងណាក៏បានទៅបើគាត់មកហូបអាសំណែននឹងបានក៏ហូបទៅបើគាត់ហូបមិនបានទេនៅមានមួយបែបទៀតដែលយើងដាក់ឲ្យបាំងស្កូលឧទ្ទិសឯនេះទៀតណាញោមឃើញទេអញ្ចឹងបានវាជាប់ទល់ថ្ងៃហ្នឹងអញ្ចឹងទៅហើយមួយយ៉ាងទៀតណាក្មេងខ្មាំងកុំប្រហែសអាត្មាឃើញក្មេងខ្លះប្រហែសណាស់ធរអាមកស្ដាប់ឃើញតែយាយតាចាស់ចាស់ក្មេងៗមិនបានមកស្ដាប់ទេ សពថ្ងៃសាសនាដទៃគេតាក់យកតែក្មេងទៅទៀតគេដឹងថាតាក់ចាស់ចាស់មិនបានទេបើអញ្ចឹងគេយកក្មេងអស់គេអាងថាបន្តិចទៀតទៅចាស់ចាស់ស្លាប់អស់ទៅនៅតែក្មេងទៅរបស់គេហើយហើយយាយខ្លះអណាស់បានកូនទៅចូលគេនឹងគេឲ្យលុយគេឲ្យកាក់គេឲ្យរៀនអត់អត់អត់ឲ្យបងថ្លៃគេឲ្យបាយទឹកទៀតត្រេកអរណាស់មិនតាន់ដឹងខ្លួនតែខ្លួនស្លាប់ទៅលួតែកើតជាប្រែតស្បត់បើកូននឹងធ្វើបន់ឲ្យអត់ទេលួតែកើតជាប្រែតចប់ទៅហើយកូននឹងគេទៅចូលលទ្ធិគេគេមិនបានធ្វើបន់ឲ្យម៉ែឲ្យឪយើងទេបើអញ្ចឹងយើងមិនអត់ម៉ែយោទៅហើយអញ្ចឹងគួរតែដាស់តឿនកូនចៅឲ្យចេះស្ដាប់ធម៌ពីក្មេងប៉ុន្តែមានកូនចៅខ្លះចេះរឹងរូសសំបីពីដើមក៏មានដែរយាយតាថ្ងៃឧបោសថគាត់ទៅវត្តគាត់ឃើញក្មេងៗដើរមកគាត់ហៅនាងម្នាក់ឈ្មោះនាងសេរនីថាណែនាងអេចូលមកណែមកធ្វើភេទជ្ជៈប្រគេនប្រសង់ចូលឧបោសថបានបុណ្យណានាងនាងនោះថាទេខ្ញុំមិនជឿទេយាយឯងអស់នឹងសិតតែមនុស្សចាស់កម្រិលវាគ្មានបុណ្យគ្មានអីជាមួយលោកសាមណៈតងោលនឹងទេវាគ្មាននរកគ្មានប្រែតទេវតាទេហួសសម័យជឿទៅហើយគេថាចេះយាយឯងអស់នឹងឆោតណាយាយនឹងងាកមើលមុខគ្នាអើហេតុតែគ្នាក្មេងមិនបានអប់រំចិត្តមិនបានស្ដាប់ធម៌វាអញ្ចឹងសត្វតែឯងនឹងឆ្លាតជាងចាស់ចេះជាងចាស់រហូតអារូបមន្តរូបវិជ្ជាគណិតវិជ្ជាសពថ្ងៃសិតតែចាស់ពីដើមអ្នកបកើតសោះហ្នឹងឯងនាំគ្នារៀនទៅរបស់ចាស់រៀនមិនទាំងអស់ផងហ្នឹងសិតតែចាស់នឹងមិនដល់ឯងនាងនឹងត្រឡប់ទៅផ្ទះបានប្រហែលថ្ងៃវាចៃដនខ្យល់កស្លាប់ណែស្លាប់ទាំងក្មេងមួយហើយចោលម៉ែបាត់ហេតុតែខ្លួនអត់មានបុណ្យទៅឯណាទៅកើតជាប្រែតនៅកដាលព្រៃកន្លែងគេចោលខ្មោចនៅនឹង3 4ឆ្នាំម្ដាយនៅតែមីម៉ាយមីព្រៅតែម្នាក់ឯងនាងនឹងដើរលិតខ្ទុះលិតឈាមកម្រងសាកសពម៉ូតលិមួកអត់មានសម្លៀកបំពាក់ទេទាញសក់យកមកគ្របជុំវិញខ្លួនភ្នែកលៀនថ្លែដូចភ្នែកក្តាមសក់សមេមសមាមដោយរឺអាស័យឆ្អឹងញនីកលៈកលៈដោយកង់ទូកខ្វែតសៃលបិញលបៀមលគិញលគៀមភ្នែកលៀនចេញក្រៅដោយភ្នែកក្តាមគួរឲ្យខ្លាចណាញោមណាអូយពុទ្ធបរិស័ទដើរលិតខ្ទុះឈាមកម្រងសាកសពបើសិនជានិមិត្តឲ្យយើងឃើញអាក្រក់ណាស់នៅ3 4ឆ្នាំស្រាប់តាតាខាងស្រុកនាងគេបរទេសដើររកស៊ីលក់ដូរហ្នឹងពីដើមមិនទាន់មានឡានរកស៊ីចុះរកស៊ីឡើងទៅឈប់សំចតអាទេសនៅក្បែរព្រៃហ្នឹងដើម្បីដោះគោដោះក្របីសម្រាកនៅតំណឹងស្រាប់តែដាំបាយហូបទៅប្រលប់ដូចចឹងដល់ម៉ោងប្រែតនឹងបញ្ចេញដើររកស៊ីមកដល់ក៏លេខឃើញតាតានេះស្គាល់ហាតានេះនៅស្រុកជាមួយឯងកាលមុនណាអូគាត់អត់ឃើញឯងឯងឃើញគាត់អញ្ចឹងនិមិត្តឲ្យឃើញសិននិមិត្តឲ្យតាតានឹងឃើញរូបសិនដល់តែឃើញភ្ញាក់ឲ្យកញ្ញាងយីស្អីក៏អាក្រក់ម្លេះណាឯងខ្មោចព្រាយបេសាចុងលងប្រឡាចថាអត់ទេខ្ញុំនឹងជាប្រែតខ្ញុំពីដើមឈ្មោះសិរនីនៅស្រុកភូមិជាមួយតាដែរនោះមានចាំទេក្រោយពីខ្ញុំស្លាប់មកខ្ញុំមកកើតជាកំណើតប្រែតអត់ចំណីអាហារលំបាកវេទនាណាស់បានតាតានឹកឃើញថាអូចៅសេរនីស្លាប់មក3 4ឆ្នាំហើយហូចចៅឯងបានអីហូបរស់នៅឯណាបាននាងនឹងប្រាប់ពីដំណើរទំនងរបស់ខ្លួនថាខ្ញុំនឹងបានលិតខ្ទុះលិតឈាមកម្រងសាកសពម៉ូតលិមួករបស់ណាល្អទៅកាន់ទៅជាភ្លើងឆេះទៅជារបស់ក្តៅទៅជាម៉ូតលិមួកទៅជាខ្ទុះឈាមហើយលោកតាមិនឲ្យម្ដាយខ្ញុំសុខសប្បាយទេថានាងឲ្យម្ដាយនាងសុខសប្បាយទេនាងស្លាប់មកចោលម្ដាយនៅមេម៉ាយតែម្នាក់ឯងឥឡូវគាត់ចាស់ជារៀនណាស់ហើយលោកតាខ្ញុំផ្ដាំទៅផងខ្ញុំមិនអាចតន់ទៅបានខ្ញុំមានកម្មពៀធ្ងន់ណាស់សូមឲ្យលោកតាប្រាប់ម៉ែខ្ញុំផងថាខ្ញុំកប់មាស4សែនកហបណៈក្រមក្រែកន្លែងខ្ញុំដេកឲ្យគាត់កោះមាសនោះមកបែងជាពីរមួយចំណែកធ្វើបុណ្យឲ្យខ្ញុំផងហើយមួយចំណែកទុកឲ្យគាត់ចាយវាយទៅដល់ចឹងទៅគ្រាន់តែប៉ុណ្ណេះបាត់រូបនឹងទៅវិញទៅតាតានឹងក៏សម្រាកនឹងជាប់ទៅបរទេសព្រលឹមឡើងចេះតែចេញដើររកស៊ីលក់ដូរហោហែមកដល់មុខផ្ទះនាងនឹងទល់អាទេសឈប់រត់វឹងទៅប្រាប់យាយនឹងយាយឲ្យយាយខ្ញុំជួបកូនយាយឯងមកបង្ហាញខ្លួនយាយឯនោះលឺតែកូនខ្ញុំមកបង្ហាញថាម៉េចថាយាយឲ្យគ្នានឹងស្លាប់ទៅអត់ទាន់បានកើតជាមនុស្សជាអីទេនាងនៅជាប្រែតឡើយទេអត់ចំណីអាហារលិតខ្ទុះឈាមកម្រងសាកសពបូនលិមួកសពយ៉ាងហើយផ្ដាំមកថាឲ្យយាយនឹងអាណិតនាងផងធ្វើបុណ្យឲ្យនាងផងនាងរងចាំមកទទួលទេប៉ុន្តែអត់មានវិណាធ្វើបុណ្យឲ្យយាយកោះទៅថានាងកប់មាស4សែនកហបណៈក្រមក្រែកន្លែងនាងដេកកោះមកបែងជាពីរណាមកចំណែកធ្វើបុណ្យឲ្យនាងមកចំណែកយាយទុកចាយខ្លួនឯងទៅយាយនឹងលឺអញ្ចឹងទាញជាប់ជីកចនិចនឹងយកមកជីកកាយជីកកាយបានមាសនឹងមែនញោមហើយតាមបណ្ដាំកូនក៏ធ្វើបុណ្យតក្កណានុបទានកូនហើយកូនកូនឯងមកទទួលផលបុណ្យចោះម៉ែធ្វើបុណ្យឲ្យកូនកូននឹងបានទទួលផលបុណ្យពីម្ដាយនឹងមែនញោមបានរឹតដូចទេវតាបុណ្យហើយមួយថ្ងៃពីរហោះមកចូលក្នុងផ្ទះមកត្មងមកឃើញភ្លើងឡើងខៀវចូលផ្ទះយាយនឹងភ្ញាក់ព្រឺតភ្លើងដូចផ្កាយព្រឹកអាភ្លើងខៀវនឹងប្រែកាឡាជាស្រីទេពអប្សរលើកដៃសាពះដោយទឹកមុខញញឹមប្រព្រឹមប្រប្រៃថាម៉ែខ្ញុំលើកដៃសាពះម៉ែខ្ញុំសេរនីកូនស្រីម៉ែណា ហ៊ីយយសេរីនីកូនម៉ែខ្ញុំពីមុនខ្ញុំមិនជឿបុណ្យមិនជឿទានសិលជេរបតុចបង្អាប់ណែបង្អាប់បតោះដល់យាយតាទៀតខ្ញុំនឹងកើតទៅជាប្រែតអត់ចំណីអាហារលំបាកណាស់ប៉ុន្តែពេលនេះកូនបានរួចពីកំណើតប្រែតមកដោយសារតែផលបុណ្យម៉ែធ្វើទិសមកឲ្យខ្ញុំចឹងខ្ញុំមកនេះបានរួចចាកពីកំណើតប្រែតហើយបានសម្បត្តិទឹកដូចជាទេវតាហើយម៉ែឯងឃើញទេមកថ្វាយបង្គំលាម៉ែទៅសោយសម្បត្តិទឹកហើយម៉ែម៉ែឯងខំធ្វើបុណ្យណាម៉ែណានរកប្រែតពិតជាមានពិតប្រកបកូនជាអ្នកទៅកើតផ្ទាល់ក៏បានលាម៉ែនឹងទៅសោយសម្បត្តិទឹកម៉ែនឹងក៏ខំធ្វើបុណ្យទល់អាចាស់ទៅបានសម្រេចទៅតាមការប្រាថ្នារបស់គាត់ទៅញោមឃើញទេនឹងហេតុផលបង្ហាញប៉ុណ្ណឹងកុំអាងកុំអាងតែខ្លួននៅក្មេងមិនតាន់ចាស់នេះណាស្លាប់ទៅបានម៉ែនៅរស់ធ្វើបន់ឲ្យគេលោតែម៉ែមិនបានធ្វើឲ្យមិនដឹងប្រហែលឆ្នាំបានមកមនុស្សទៀតទេហើយចឹងជាការសន្សំបន់ទុកខ្លួនយើងនឹងមួយយ៉ាងដែរយើងក៏មិនដឹងស្លាប់ថ្ងៃណាដែរញោមណាដោយអនន្តសេដ្ឋីកើតមកជាអ្នកសុំទានទៅសុំដល់អាទ្រពខ្លួនកូនគេវាយអូសបោះចោលទៀតមកពីអីថាមកពីខ្លួនឯងនៅរស់មិនបានជឿសាសនាមិនបានធ្វើបន់គេបានវាកើតទៅអ្នកសុំទានវិញណោះហើយចឹងអ្នកមានក្នុងសពថ្ងៃនឹងក៏ដោយតែកំពុងតែដាំពូជក្រទុកអានឹងជាតិក្រោយអ្នកក្រហើយមានឲ្យលហឹកមិនដែលចេះធ្វើបន់ធ្វើទានមិនដែលចេះគោរពម៉ែគោរពឪគោរពចាស់ទុំអីអានឹងកំពុងតែដាំពូជក្រទុកឯអ្នកក្រមែនមកជួយចាត់ចែងជួយលីសែងជួយខ្នះខ្នែងក្នុងបន់ទានសាងពូជមានទុកសម្រាប់អនាគតទៅដែរហាសេដ្ឋីមួយទៀតនោះកើតទៅជាកូនឆ្កែនៅក្រោមផ្ទះខ្លួនផងណាញោមដោយសារអីដោយសារតែមិនបានធ្វើបន់ទុកជាតិនឹងសេដ្ឋីជាតិក្រោយកូនឆ្កែមានខ្លះទៀតជាតិនឹងជាមនុស្សជាតិក្រោយជាប្រែតមានសេដ្ឋីមួយទៀតនោះជាតិនឹងជាមនុស្សជាតិក្រោយជាពស់ថ្លាន់មានសេដ្ឋីមួយទៀតជាតិនឹងជាមនុស្សជាតិក្រោយជាកណ្ដុរមកពីអីថាមកពីមិនបានជឿសាសនាមិនបានធ្វើពូជល្អទុកស្លាប់ទៅអត់បុណ្យហើយចឹងទ្រព្យសម្បត្តិមានមែនក៏ប៉ុន្តែមិនបានកើតជាមនុស្សទេហើយចឹងយើងធ្វើបុណ្យថ្ងៃហ្នឹងមានន័យទាំងពីរទី1ឧទ្ទិសជូនអ្នកស្លាប់ទៅទី2សន្សំផលបុណ្យយកខ្លួនយើងដែរហើយចឹងបពការីជនខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរដែលស្លាប់ទៅនោះសូមឲ្យមកទទួលកុសលផលបុណ្យទាំងអស់គ្នាជាពិសេសឧបាសកហុំធិឧបាសិកាវងពុយនិងជីដូនជីតាញាតិកាទាំង7សន្តានទៅនៅទីណាឲ្យមកទទួលកុសលផលបុណ្យនេះសោយសម្បត្តិទឹកតាមការប្រាថ្នាបពការីជនរបស់ខេមរៈជនខ្មែរវរៈក្សត្រវរៈក្សត្រិយានីយុវជនយុវតីយុវនារីកងកម្លាំងស្នេហាជាតិដែលបានបូជាពលីជីវិតបបហេតុការពារជាតិសាសនានោះសូមឲ្យមកទទួលកុសលផលបុណ្យក្នុងទីនេះដែរសម្ដេចប្រសង្ឃរាជបច្ចាអធិការគ្រប់វត្តអារាមព្រមទាំងលោកអាចារ្យគណៈកម្មការអ្នកប្រាជ្ញគ្រប់ចំនួនដែលបានបូជាពលីជីវិតដោយបបហេតុការពារជាតិសាសនាវប្បធម៌ខ្មែរហើយសូមឲ្យព្រះអង្គម្ចាស់ទាំងអស់បានទទួលកុសលផលបុណ្យសោយសម្បត្តិទៅតាមការប្រាថ្នាដែរញាតិញោមជាជនជាតិខ្មែរទូទៅស្លូតត្រង់ដែលបានស្លាប់ដោយសង្គ្រាមក្តីស្លាប់នៅកោះពេជ្រថ្មីថ្មីនេះក្តីក៏សូមឲ្យរួចចាកទុកទោសបានសម្បត្តិទៅក្នុងអដ្ឋមនុញ្ញផលតាមការប្រាថ្នារៀងខ្លួននាយទាហានដែលបានឈរជើងតាមបន្ទាត់ព្រំដែនបានពលីជីវិតទៅហើយនោះក៏សូមឲ្យបានទទួលកុសលផលបុណ្យហើយបានសោយសម្បត្តិទឹកក្នុងសុគតិឯនាយទាហានដែលរស់រានមានជីវិតនៅសូមឲ្យទេវតាជួយថែរក្សាការពារបង្កើននូវឫទ្ធិបារមីឲ្យមានកម្លាំងដេកជះខ្លាំងក្លាការពារមាតុភូមិកម្ពុជាឲ្យថិតថេរជេរកាលតទៅសមរភូមិខាងក្រោយសមរភូមិខាងក្នុងថ្នាក់ដឹកនាំគ្រប់ក្រសួងគ្រប់ស្ថាប័នសូមឲ្យសម្រេចកិច្ចការងាររបស់ខ្លួនទាំងអស់ជនជាតិខ្មែរដែលទៅនៅសហរដ្ឋអាមេរិកដែលបានតស៊ូខិតខំរកទ្រព្យសម្បត្តិចិញ្ចឹមមាត់ខ្លួនឯងផងចិញ្ចឹមកូនក្រុមគ្រួសារផងហើយបែងចែករំលែកជួយឧបត្ថម្ភដល់អ្នកក្រីក្រកសាងសមិទ្ធិសាលារៀនស្ពានថ្នល់ក្នុងប្រទេសកម្ពុជាអ្នកខ្លះកសាងវត្តអាវាអារាមអ្នកខ្លះកសាងកុដិដូចជាកសាងជាមួយអាត្មានៅក្នុងទីនេះសោតមានញាតិញោមពុទ្ធបរិស័ទដែលបានជួយឧបត្ថម្ភអាត្មានោះច្រើនមានឧបត្ថម្ភក្នុងការកសាងកុដិផងឧបត្ថម្ភជាបច្ច័យ4ផងឧបត្ថម្ភជាចង្ហាន់វ៉ាន់ជនផងជាពិសេសមានលោកម៉ូតឈឿតនិងញោមម៉ូតឈឿតនិងញោមសៅហនបានបវរណាបច្ច័យ4ថ្ងៃមុននោះក៏មានថ្ងៃនេះក៏មានបវរណាបច្ច័យ4ចំនួន50ដុល្លារបូជាធម៌ទេសនា25ដុល្លារលោកយ៉នឆិតនិងមាសឈៀងព្រមទាំងកូនចៅបូជាពធទេសនា30ដុល្លារយុវជនយ៉នរ៉ាវ៉ែន10ដុល្លារលោកអ៊ូមៀកនិងឡុងនិងកាំងឡុងប៊ុនវីចំនួន30ដុល្លារលោកប៉ាសន្តរានិងរតមុំរតសម្បត្តិរតសម្បូរបូជាពធទេសនាគ្រប់ទីកន្លែងទាំងអស់ទៅតាមរយៈអាត្មានឹងក្នុងទីនេះ20ដុល្លារទៀតលោកសុកមាននិងអ្នកស្រីលាសៀនចំនួន15ដុល្លារអ្នកស្រីសងទុំចំនួន10ដុល្លារលោកវិនសារ៉ាន់និងអ្នកស្រីច័ន្ទសៀន10ដុល្លារ មិនតែប៉ុណ្ណោះទៀតសោតញោមញាតិទាំងអស់គ្នានេះក៏បានជួយឧបត្ថម្ភក្នុងការកសាងកុដិខ្ញុំបករណាអាត្មាភាពដែលនៅឯទីក្រុងភ្នំពេញកុដិលេខ23វត្តបទុមតីដែលកំពុងតែសាងសង់នេះហើយកាលពីថ្ងៃមុនក្រុមគាត់នឹងមានមាសឈៀងមានអ៊ូមៀកកាំងឡុងប៊ុនវីជាដើមនេះបានបវរណាប្រគុណម្ចាស់ស្មូតដោកដុំនោះចំនួន100ដុល្លារបវរណាប្រគុណកាឡែនថែវត្តពុទ្ធខោសាចាចំនួន100ដុល្លារបវរណាបដិជាប្រគុណរាហុលនៅវត្តដណាឡោមចំនួន100ដុល្លារបវរណាដល់ខ្ញុំបករណាពីថ្ងៃមុនចំនួន100ដុល្លារដែរប្រសាទោមនោសញ្ចេតនាជ្រះថ្លារបស់ញាតិញោមតែងតែជួយឧបត្ថម្ភគាំពៀយ៉ាងនេះសូមឲ្យទោសបរមីវត្ថុស័ក្តិសិទ្ធិក្នុងស្រុកខ្មែរតាមថែរក្សាការពារញោមទាំងអស់ឲ្យសមស្របជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនកើនសម្បត្តិគ្រប់ប្រការមហាប្រសើរកុំឲ្យស្គាល់ក្រកុំឲ្យស្គាល់លំបាកតោកយ៉ាកវេទនាកំព្រាកំសត់ព្រាត់ប្រាសនិរាសចាកចោលបងប្អូនកូនចៅប្តីសីញាតិផៅឡើយទៅណាមកណាសូមសម្រេចដោយអដ្ឋមនុញ្ញផលសវត្ថភាពសពបែបយ៉ាងទេវតាថែអាសាការពារកុំឲ្យមានជំងឺអាពាធបៀតបៀនឯសោះឯញោមញាតិនៅក្នុងស្រុកទាំងយាយទាំងតាទាំងលោកអាចារ្យលោកយាយលោកតាគណៈកម្មការពុទ្ធបរិស័ទប្រគុណម្ចាស់គ្រប់ព្រះអង្គដែលបានចូលរួមក្នុងកម្មវិធីនេះសូមឲ្យប្រគុណម្ចាស់ញាតិញោមសមស្របជួបប្រទះពុទ្ធពរទាំង4អាយុវណ្ណៈសុខៈពលៈចូលសុខក្នុងពុទ្ធសាសនាកុំឲ្យមានមោះមីភ័យអាសន្នអន់ក្របៀតបៀនពៀតធាឡើយអ្នកមកជួយចាត់ជួយចែងខ្នះខ្នែងលើកលីសែងលើកទុកលើកដាក់លាងចានលាងឆ្នាំងលាងប៉ាន់លាងពែងចិត្តបន្លែផ្លែឈើអ្នកដាំអ្នកស្លអ្នកស្លុកអ្នកថែមផុកអ្នកថែមអំបិលថែមប៊ីចេងទាំងចាស់ទាំងក្មេងជាវិយវចៈអ្នកខ្វល់ខ្វាយរត់តុកបំរើភ្ញៀវបំរើប្រសងអ្នករៀបចំសការៈកាច់បាយសីបរិយមលូស្លាការភ្ញីជាដើមប្រាថ្នាយ៉ាងណាប្រយោជន៍ណាពោណាចូលសម្រេចរៀងរៀងខ្លួនកុំបីអខានអ្នកដែលមកចូលរួមចាប់មាក់ផលអង្គម្ចាស់លុយ100រៀលមកកាក់មួយសេនបាយមួយវៃសណ្ដែកមួយគួរស្លាមួយចំណិតមលូមួយស្លឹកទឹកមួយត្រឡោកទៅផ្ទះវិញបាត់ហើយក្តីនៅក្នុងទីនេះក្តីប្រាថ្នាប្រយោជន៍ណាពោណាចូលសម្រេចកុំបីអខានឡើយការថ្លាថ្លែងសម្ដែងពធទេសនាសន្មតថាចប់តែប៉ុណ្ណេះ។